นุทายบนประเปิดไงนี่การตั้งปีปีนาตายโสมวิสัจจนีการตั้งปีปรกมันเมามาแล้วสมนิมนต์ชีริการตั้งปีปรกมันมาแล้วยมกระน้ำจองดังกายปนนิเตจังดังบนปมเปิดไงได้โยมจิตอิสระทับปฏิสมัยบนฟื้นน้องอากาศเนี่ยบ่ายเงี้ยแต่ตามปปุตตศาสนาก็ได้ปปีนี้ตรงเลี้ยมตรงล็อกวัดปทอขมายหนึ่งก็ได้ตาบนปมเปิดไงนั้นการตั้งปีปีนะมีในเรื่องรายอย่างนาได้อนุทัยโสวิสัจจนีการตั้งปีสมัยปุถกาลมามาแล้วประกันเจ้าองค์มาจับบาយើងនិយាយទៅតាមកតាស្រុកទេសនៅក្នុងព្រះរាជាណាចក្រកម្ពុជាយើងនេះយ៉ាងហោចណាស់មានប្រពៃណីទំនៀមទម្លាប់សាសនាប្រភពឯកសារក្រននឹងបានស្រាវជ្រាវនឹង3ប្រភពពីព្រោះលើពិភពលោកប្រទេសណាក៏គេមានវប្បធម៌គេដែរក្រោយពីមានមនុស្សស្លាប់ទៅហើយគេប្ររូបកម្មវិធីទៅតាមបែបជាតិសាសរបស់គេគេធ្វើអញ្ចេះគេធ្វើអញ្ចោះអ្នកខ្លះម៉ែឪគេស្លាប់បាត់ទៅគេនាំគ្នាសែងយកទៅដាក់ក្រំដើមឈើហើយគេនាំគ្នារួមជុំវិញគេថាជូនដំណើរគាត់បានប្របីអ្នកខ្លះទៀតគេសែងយកទៅដាក់ដែកសង្កត់ក្នុងព្រៃគេថាជូនដំណើរគាត់ដោយល្អដោយក្នុងធរបាំងស្គូលយើងលឺស្រាប់ហើយតរូបរាងកាយនេះវិញ្ញាណដោះដៃព្រឹសឆត់ធូគ្មានខ្លឹមសារគេសែងឲ្យយកទៅដាក់ដែកសង្កត់លើផែនដីដូចជាអង្កត់អស់រកប្រយោជន៍គ្មានប៉ុន្តែបើយើងធៀបមកបច្ចុប្បន្ននេះប្រៀបទៅអង្កត់អស់វាដូចជាអត់កើតព្រោះអង្កត់អស់យើងកាប់កងកងចងបាច់យកទៅដាក់លក់នៅផ្សារព្រៃស្ដែកមានគេទិញប៉ុន្តែបើសិនជាមនុស្សស្លាប់ទៅកាប់កងកងចងយកទៅដាក់លក់នៅផ្សារព្រៃស្ដែកប្រហែលជាគេរត់ជាន់គ្នាផងក៏មិនដឹងដែរបើដូច្នេះរូបរាងកាយស្លាប់ទៅនឹងបើគិតមើលទៅគេខ្លាចជាងអស់ទៅទៀតជនជាតិខ្លះគេសែងយកទៅដាក់ឲ្យសត្វស៊ីគេថាបើសត្វស៊ីចាត់ទុកជាការបំពេញបុណ្យកុសលមួយបែបធ្វើឲ្យអ្នកស្លាប់ទៅបានបុណ្យនៅទីបេភាគខាងជើងនិងខាងជើងប្រទេសចិននិងម៉ង់ហ្គូលីគេនិយមមានជំនឿទៅលើសត្វថ្មគេថាមានព្រលឹងទេវតានៅក្នុងពោះថ្មហើយបើម៉ែឪគេស្លាប់ទៅហើយគេសែងយកទៅដាក់ឲ្យសត្វថ្មនឹងស៊ីទៅគេថាម៉ែឪគេបងប្អូនញាតិគេនឹងបានទៅឋានសួគ៌អាចារ្យភ្លុកគេហៅដំដេមួយថ្ងៃមួយថ្ងៃអង្គុយកាប់សាកសពដែលគេដឹកពីគ្រប់ទិសទីយមតលៈនៅកន្លែងហ្នឹងកាប់ឲ្យថ្មស៊ីឲ្យបើបានថ្មស៊ីហើយគេអរណាស់គេនាំគ្នារត់ទៅមើលលាក្បាលតើថ្មនឹងវាចុះរុនប្រពន្ធណាអាចារ្យគេទាយថាប្រមាណថ្ងៃប្រមាណខែទៀតគាត់ចាប់ជាតិវិញនេះមកបែបទៅនៅប្រទេសអេស្គីមូឯនោះវិញគេនិយមសែងយកទៅដាក់លើភ្នំតកព្រោះប្រទេសនោះវាសបោតកបើបានទៅសែងអ្នកស្លាប់ទៅដាក់លើចោលលើភ្នំតកទៅដូចជាការជូនដំណើរមួយដែរនៅជនជាតិខ្លះទៀតមានជំនឿទៅលើទឹកដូចជានៅប្រទេសឥណ្ឌាគេជឿទៅលើទន្លេកុងគាដែលហូរចេញពីភ្នំហិមពាន្តមកមានទន្លេទាំងអស់500ទន្លេមានស្រះធំធំចំនួន8ស្រះនៅលើភ្នំហ្នឹងហើយគេជឿថាទឹកទន្លេកុងគាហ្នឹងជាទឹកស័ក្តិសិទ្ធិពីព្រោះមាត់ទន្លេហ្នឹងវាចេញមកចេញពីថ្មមកដល់មកឲ្យតែមានអ្នកស្លាប់ហើយគេដុតរួលយកទៅទម្លាក់ទឹកទន្លេនឹងឯងអាត្មាធ្លាប់ទៅមើលនៅទីក្រុងពារាណសីដែលជាទីក្រុងចាស់ធ្លាប់ឮតតាមរឿងលខោនមានទីប្រជាធំធំជាច្រើននៅនឹងមាត់ទន្លេនឹងមកយកទល់ភ្លឺឃើញតែភ្លើងផ្លុងផ្លុងមានសន្តាគារធំធំគេហៅសន្តាគារចាំស្លាប់នៅពេលណាម៉ែឪគេទាំងហើមតិចគេទៅកក់បន្ទប់ដាក់ឲ្យហើយគាត់ស្លាប់ទៅវាចិត្តផ្លូវទៅឋានសួគ៌គេដុតរោលតលាក់បន្តិចចូលទឹកប្រងទៅឋានសួគ៌ហើយហើយឥឡូវហ្នឹង
បន្ទប់ប្រហែលជានៅមានទំនេរច្រើនញោមណាចង់ទៅកក់អីបានអាត្មាមិនទៅទេហើយអ្នកក្រក្រអត់មានលុយជួលអូតែលសន្តាគារចាំស្លាប់នឹងទេគេនាំគ្នាទៅដេកឲ្យទាំងហែតាមមាត់ទលេនឹងដេកជាមួយគូអាត្មាទៅម៉ោង3ម៉ោង4ចិត្តភ្លឺដើរសឹងតែជន់ហើយសួរថាគេដេកធ្វើអីគេថាគេដេកចាំស្លាប់បើវាស្លាប់ជាវាចិត្តផ្លូវទៅឋានសួគ៌ហើយអ្នកនៅឆ្ងាយឆ្ងាយស្លាប់ហើយគេរុំកណាត់ក្ហមចងដាក់លើដបូលឡានហើយគេដឹកយកមកមកដល់គេតលាក់ឲ្យអាចារ្យភ្លុកហ្នឹងដុតរោលបន្តិចបន្តួចតលាក់ទឹកប្រងគេថាធ្វើអញ្ចឹងជូនដំណើរទៅឋានសួគ៌ហើយចំពោះអ្នកនៅក្នុងភូមិក្បែរមាត់ទលេបើស្លាប់ហើយគេសែងមកពេលសែងខ្មោចនឹងមកស្រែកឲ្យទៅហឹងអាចារ្យនៅមុខអាចារ្យភ្លុកមេស្រែកមុនគេអ្នកដែលដើរហែស្រែកតាមទាំងអស់គ្នាគេស្រែកថារាមណាមសច្ចៈហេគេថាឈ្មោះអ្នកស្លាប់នឹងបានទៅឋានសួគ៌ពិតមែនទេសច្ចៈហេអីអ្នកឆ្លើយថាហេគេថាអ្នកស្លាប់នឹងពិតជាបានទៅឋានសួគ៌មែនអានឹងពាក្យគេនឹងសច្ចៈនឹងគេប្រែថាពិតមែនទេសច្ចៈហេពិតមែនទេអានឹងថាពិតមែនហើយគេមិនមែនស្រែកដូចយើងអីរាមណាមសច្ចហេនោះគេថាហេរាមណាមសច្ចហេហេចឹងពេលដែលគេហែមកដល់មាត់កំពង់ហ្នឹងគេឲ្យអាចារ្យភ្លុកដុតរូលតលាក់ក្នុងទឹកហ្នឹងទៅនិយាយពីខ្មោចអណ្ដែតឲ្យលាមពេញទឹកហ្នឹងហើយអ្នកខ្លះមកពីចិត្តពីឆ្ងាយចុះទៅងូតទឹកលាងបាបស្ដាយទៀតដាក់មកដបម្នាក់យកមកទៀតអ្នកខ្លះលុបមុខឲ្យយើងជួនកាលមិនហ៊ានយកជើងប៉ះផងគឺលុបមុខឲ្យដងយកមកចែកគ្នាលុបមុខទៀតហើយនៅបាតទលេហ្នឹងតាមគេសន្និដ្ឋានកម្រាស់ឆ្អឹងមនុស្សឆ្អឹងខ្មោចប្រហែលជាជាង2ម៉ែត្រហើយហើយគេបូមអាទឹកហ្នឹងយកមកធ្វើទឹកសុទ្ធពេញទីក្រុងបរិណសីហ្នឹងអាត្មាបានឆានគេដែរញោមញាតពុទ្ធបរិស័ទទាំងឡាយជនជាតិខ្លះទៀតគេជឿនឹងខ្មែរយើងពីបុរាណសម័យហ្វូណនចេនឡាមានលឺនិទានមកថាដុតរូលហើយប្រមូលឆ្អឹងយកទៅព្រាចក្នុងទលេក្នុងស្ទឹងបឹងអីយ៉ាងដែរអ្នកមានអ្នកមានគេកើបកោតកើបឆ្អឹងដាក់ក្នុងកោតមាសកោតសំរិទ្ធយកទៅទលាក់ក្នុងទឹកហើយអ្នកក្រអត់មានអីលែងអាក្អមដីព្រែកព្រំឯហ្នឹងហ្មងហ្នឹងដាក់ផ្លុចដុតក្នុងទៅចូលក្នុងក្អមហ្នឹងហើយចូលមាត់ទលាក់ទឹកគេដែរជនជាតិខ្លះទៀតគេមានជំនឿទៅលើផែនដីបើនៅប្រទេសឥណ្ឌូនេស៊ីជនជាតិរាជោតាគេនិយមជឿថាម៉ែឪគេមានស្រុកកំណើតនៅឯណាពេលដែលស្លាប់ទៅហើយគេត្រូវយកសាកសពទៅកប់ទៅបញ្ចុះនៅកន្លែងស្រុកកំណើតអានឹងបានជូនដំណើរគាត់ដោយប្រប័យហើយដល់គេរស្រុកកំណើតមិនឃើញដូចអ្នកមកធ្វើតាហ៊ានអីអាចារ្យគេមានវិធីអធិដ្ឋានឲ្យខ្មោចនាំផ្លូវទៀតជនជាតិខ្លះនៅខាងអឺរ៉ុបក្រិចរ៉ូមអ៊ីតាលីសម្បូរទៅដោយភ្នោដែលយើងហៅថាម៉ាំមីគឺគេកប់សពបញ្ឈរហើយគេមានភ្នោដុលម៉ង់គេហៅតុកថ្មគឺគេប្រើថ្ម3ដុំគេដាក់ថ្មពីរបញ្ឈរថ្មមួយផ្ដេកពីលើសពនៅពីក្រោមហ្នឹងហើយគេលុបដីមួយទៀតគេហៅម៉ង់ហៀគេធ្វើថ្មមកផ្ទាំងចេញពីក្បាលតនេកមកក្រៅហើយមួយទៀតពិធីកប់សមូហភាពសេដ្ឋីឬស្ដេចត្រាញ់ណាដែលស្លាប់ទៅគេទងរៀបនៅក្នុងភ្នំឬក៏តបូកគេលុងមកជ្រៅទៅគេដាក់សពនៅកណ្ដាលប្រមូលអ្នកបម្រើទៅដាក់រៀបជុំវិញហ្នឹងគេកប់ទាំងអស់គ្នាទៅតែម្ដងយកអ្នកបម្រើហ្នឹងយកទៅឲ្យប្រើនៅស្រុកខ្មោចហ្នឹងទៀតជនជាតិចិនបុរាណគេជឿថាការកប់សពនេះចង់ឲ្យតាន់ព្រះសិអាមេត្រីប៉ុន្តែជនជាតិចិនសម័យថ្មីគេគិតទៅចង់យកហងសុយរស៊ីមានបានទៅវិញចិនបុរាណគេថាព្រះកាសបៈដែលលោកនិព្វានទៅនៅក្នុងភ្នំកកដគិរីរងចាំព្រះសិអាមេត្រីត្រាស់ដឹងឡើងបានទៅបូជាប្រសពលោកនៅលើបាតដៃពេលនោះព្រោះកម្មពៀជាតិមុនព្រះសិអាជាមតម្រៃព្រះកាសបៈជាតម្រៃព្រះសិអាប្រើមកប្រើតម្រៃនឹងឲ្យកាន់ដៃក្តៅដើម្បីឲ្យគេមើលបានលុយនោះវាជាប់កម្មពៀម្លោះហើយដល់ព្រះសិអានឹងត្រាស់ដឹងឡើងនឹងទៅបូជាសពព្រះកាសបៈដែលនៅក្នុងភ្នំកកកដៈគិរីឬហៅថាកកកដៈបាទ
sọc ngay nâng nơi khăn ông tế hình đìa nâng nà nà làng tới có mọi pra cường cơ ô phải công thọt rút mình không mùm chả nát đánh tịch xâm bảo mà chân chếp chân xa mây thâm ấy kì nì dùng cọp sọc tới khăn ông đấy đau chưa tới lưu cơ buôn hồng xùi rô xì miền bàn bằng tại thâm ấy nì rì rô thà phì ba chân kì bà cà tù tư hái ai bồ chia đòi phương đá hái ai chân nơi sọc khám ái xâm nàng hái ai rừng đầy bàn chân nó sọc chân rốt thả phí bá kê ai bố chia đôi phần lương hay bị bố mà nụ mà rồi liên nét trừ mên phần nô mà rồi liên phần nô đai mình tạch tê mà nụ phần mán phần nô phần năng dù dù ở đây vì miền rương này tiên bí bố rõ mà nét đèl cro chiên kế mai ở đâu có xa lạp tư mai nâng xa lạp tư mình đang thua mách bay khám áo mái đa rô cả lãnh cóp rồi nam bán cóp nâng thật lọc cả bay đi à khá nà cả bay đi cả hôn nâng với cọp lúc nâng nâng hơi cọt một cổ rút bù chia thua anh cung bật lần nghịch tư vi bảo tê và đá nơi chung bình nâng thay à xa bù tê và đá thay ra xa nà nà miên thoa cắt tình yêu chẳng cọt bài tư chi rô xì miên chiên kê bà chạm phụm tư nà cổ sọc chùm ràn rô xì khai chi nẹ miên rô hốt đô kê là bấy kì chạm lột mơ thay cọt nâng phi đám cọ thì hãy à lâu mấy cô miên mà lấy đô tư lột mơ đăng thả ô màu bì bà hai chị về đặt sọp mà đài nâng cho mà cả lại miền nó mất ban miền nâng á bà ơi chẳng tự bình nhu thưa là bạch xạ là bòn mơ nè nà ấy nhá miền bàn bà nâng đau xa nà ấy đặt sọp mà đài chồng thật lọc cả bây đi à lấy cài chanh vì nâng người ta đặt phân nông khô hơn nó miền chiên nâng tiết đòi khuôn anh mình bàn vô đắng chưa tam kế qua sọp mà đài chanh vì nâng vô ta đặt nông phân nông khô khô chẳng ai vì phân mình nghe nâng tư mà chẳng nằm mình toàn tư mà đoàn vọng dù dù về thật lẽ khuôn cro từ bình thơ ai kế kế đặt sọp mai ơ kế kế cổ rút bắt tế bắt tư miền thoa cắt tế nhu chết tế riêp nèm sen bình cất đây thua anh cung nà mát sạc ca cổ rút bù chia tam chùm nưa kế tới kỳ rô xì miền tức bán chi về miền ai chùm nưa rước tức rước đấy rước tì cả lãnh đâm bay cóp đâm bay bình chọc hối vị thi tầng nắng bởi vì kết tới tam thoa đã chôm cả lãnh là ô bà bánh nà cơ đói bánh nà bà con chai khu miền thoa cắt tế nhu chùm phu mai ơ nơ tà rô xì ọt miền là đài ấy chê, ấy chẳng mình mau bị ảnh thị bồn thoa cắt tình yêu không ai dưỡng miền cọp sọp từ khăn ông đầy đá bần tình lưu quả làng vinh nơi bê nà môi dù mà thôi bồn vì thi môi tiết kì bồ chia đòi phương dô lùm nôm tam sát đá chạc nâng dô lùm nôm tam bật bột đồ chứ nè, sở rộp xì cắt đầy làng mà vinh khói bì miền mà nụ xa lạp tư lưu bì phốp lục ní miền vì thi bồn thông thông bầy tì mùi bồn chia bà nạ cách tì bì bồn mẹ đà nạ sân cru tì bây tẹ khai nà nô bà tiền tì mùi chia bà nạ cách xâm đau tì lơ ca riêp chom tục đạ xạ sọp đòi vì thi bồn giang đô chăm banh mánh cư dơ tì bà đạt khăn ông tực nâng mùi dì tì châu khăn ông prê nâng mùi ở dì tì cọp khăn ông đầy nâng mùi nâng dì tì bồ chia đòi phương mùi bà nà vì thi mùi tiết tâm rô khơn thơm ấy chặt tục thà tì prám chừng chết phía tích nơi bà tên đâu nè dì kì dô mê kì thuyền kì chá áo phá lương tốc đồ dương bà là ai bà chừng ấy lên bà cho tôi chua lời chá kran chăng á hãy kì dô mê kì thuyền kì ta đã lưu phá lương chá áo lăng kriêm không mà nghinh hơi răng đưa rút chùm lạ kì ai tục bán bay bôn rồi chứ nằm ta nà xạ là bó ngài con chá áo thôi chăng mới đăng à nì hai thà bì thi chìa bà nạ cạch bà tốt mà tiết kỳ thua vị thi bón hai tha mẹ ra nạ sân cruốc cư bà bật tư đòi ca sân cruốc khăn ế đòi thoa buồn dàng nhô mòi cruốc xa nẹ xa lạp khăn ế cập bông tờ miên tốc trời ca kê mà chui sân cruốc bao mần miên nẹ sọc nẹ phu mà chui sân cruốc tê khăn ế miên tốc bi tốc tì môi bố bong ôn con cháu mai ơ xa lạp tốc tì bi bì bố nẹ phu nẹ phong mần ạc mần chung ngô bà đầu chân này bàn bà bút ở dương áo chung ngốc chui xâm ra tục khăn nê lưu xâm lên con rùm phong ô khô xa nạ sạp mà nụp mà nê xe tẹp lâu cọ có nhà mạch có đói thua mạch rương xa lạp viên mà đòn kê mà đòn dương ấy chân chui xâm đọc xung cruộc khăn nê bàn bà bút xâm đành chân dễ thoa buồn giang xâm rạp xung cruộc khăn nê cứ tì mũi tiền nè tì bì bì dạ và chắc tì bây sang cả hạ tì buôn tì bây hai thật xâm an nạ tà ta tì buôn át thật chá đại dạ
ទីមួយទៀនអ្នកមកចូលចាប់មគ្គផលទោះបាយមកវែកសណ្ដែកមកគួរស្លាមកចំណិតមកលូមកស្លឹកទឹកមកតឡោកមកចូលចាប់មគ្គផលគ្នាផងលើកម្លាំងចិត្តទី2បយៈវាចៈពូលពាកលួងលោមក្មួយអើយចៅអើយធ្វើអញ្ចេះទៅចៅអើយធ្វើអញ្ចោះទៅពីព្រោះគ្នាកំពុងតែមានទុកមុខក្រៀមក្រំគិតអីក៏មិនចេញដែរអ្នកខ្លះជួយសូត្រស្មូតធរអានមស្ការប្រតនៈត្រៃផ្សេងផ្សេងអញ្ចឹងទៅឯទី3អធិចរិយាប្រព្រឹត្តជាប្រយោជន៍ដល់គ្នានឹងគ្នាមានន័យថាកុំចាំតែគេជួលអីចេះអីក៏មកជួយនឹងទៅឯទី4ហៅថាសមានតតាទម្លាក់ខ្លួនឲ្យស្មើគេកុំឲ្យប្រកាន់ថាអញមានជាងអញឋានៈធំជាងអញមិនបាច់ទៅជួយវាទេអត់ទេជីវិតមួយដូចគ្នាស្លាប់ដូចគ្នាព្រះអង្គឲ្យយើងជួយគ្នាតែនេះហៅថាបុណ្យមរណៈសង្គ្រោះកំពុងតែប្រព្រឹត្តទៅយើងធ្វើជាដើមនឹងក៏រាប់ចូលជាមរណៈសង្គ្រោះបុណ្យទី3ហៅថាតេខេណានុពទានគឺការបញ្ជូនបាយទឹកនំចំណីទៅឲ្យអ្នកស្លាប់ឬក៏របស់ជាទីស្រឡាញ់ពេញចិត្តទៅឲ្យអ្នកស្លាប់បើយើងនិយាយឲ្យងាយយល់ថាផ្ញើដើមទុនធនធានទៅឲ្យអ្នកស្លាប់គឺជាតខេណានុពទានមានធ្វើថ្ងៃស្លាប់ផងធ្វើថ្ងៃ7ថ្ងៃផងធ្វើថ្ងៃ100ថ្ងៃផងហើយអាមិចបានជាមានធ្វើ7ថ្ងៃផង100ថ្ងៃផង49ថ្ងៃផងគ្រប់មួយឆ្នាំផង2ឆ្នាំផងថាបានជាមានធ្វើនឹងឯងមកពីគេនឹកអាណិតសំណោះឧបមាដូចបុណ្យ100ថ្ងៃអញ្ចឹងទៅចុះមិនបានយធ្វើ100ថ្ងៃក្នុងសាសនាពុទ្ធយើងនេះគេនិទានថាបើមនុស្សណាស្លាប់ទៅបានបុណ្យខ្លាំងកើតជាមនុស្សទេវតាផ្លែតមកបំពេចហើយបើមានបាបខ្លាំងទៅនរកប្រែតស្លាប់ទៅហើយត្រូវតែកើតទៀតពីព្រោះយើងនៅមានចំណងតណ្ហាអភិសង្ខារគឺកម្មបញ្ញាភិសង្ខារនិងអបញ្ញាភិសង្ខារបុណ្យនិងបាបវាត្រូវរុញឲ្យយើងមកកើតទៀតឧបមាថាតានឹងគាត់ជាពាក់លុយគេអត់តន់សងគ្រប់ត្រូវតែកើតមកសងលុយគេទៀតហើយអាយាយនោះគាត់ប្រាថ្នាចង់ឡើងជាជំទាវអញ្ចឹងគាត់ធ្វើបុណ្យច្រើនណាស់ត្រូវតែឲ្យគាត់មកកើតជាជំទាវមកសាទៀតអញ្ចឹងបុណ្យនិងបាបនេះជាអភិសង្ខាររុញមនុស្សឲ្យមកកើតបើដូច្នេះសាសនាពុទ្ធក្រោយពីស្លាប់ទៅហើយត្រូវតែកើតទៀតប៉ុន្តែមិនដឹងកើតជាស្អីណានាបុណ្យខ្លាំងទៅកើតឋានសួគ៌ណានាបាបខ្លាំងទៅចុះទៅកំណើតអបាយភូមិអញ្ចឹងណាបុណ្យឲ្យបាបស្មើគ្នាទៅឯណាថាទៅកាន់សំណាក់យមរាជពេលនោះយមរាជសាកសួរសំណួរផ្សេងផ្សេងអញ្ចឹងទៅបើឆ្លើយរួចចេញត្រឡប់មកវិញបើឆ្លើយមិនរួចទេគេឃុំខ្លួនទុកនៅក្នុងមិនតាន់ឲ្យចេញមកវិញហើយគេឃុំដល់ថ្ងៃណាគេឃុំដល់ថ្ងៃទី100បានគេហៅយកមកជំរះក្តីម្ដងទៀតដល់តែថ្ងៃទី100គេហៅមកយមរាជថាអឺអ្នកឲ្យអ្នកអ្នកឯងស្លាប់មកគ្រប់100ថ្ងៃហើយឥឡូវថ្ងៃនេះជាថ្ងៃទី100ណែឯងនឹងអាចមានច្បាប់មួយថ្ងៃចេញត្រឡប់ទៅស្រុកមនុស្សហោះយំបបាលនាំគាត់ទៅបើមានបងកូនកូនចៅណាធ្វើបុណ្យឲ្យគាត់ឲ្យគាត់នឹងទទួលយកផលបុណ្យនោះទៅសោយសម្បត្តិកើតជាមនុស្សទេវតាចុះហើយបើគ្មានពីណាគេធ្វើបុណ្យឲ្យទេនាំគាត់មករងទុកនៅទីនេះបន្តទៀតតលអស់កម្មណែពីមានរឿងអញ្ចឹងបានជាគេធ្វើបុណ្យ100ថ្ងៃពីព្រោះថាបើសិនជាមនុស្សមិនទាន់បានទៅចាប់ជាតិកំណើតអានឹងគេនឹងប្រឡែងឲ្យមកថ្ងៃទី100បានជាមានបុណ្យ100ថ្ងៃហើយចុះឥឡូវ7ថ្ងៃនេះអាមិចទៅដែរ7ថ្ងៃគឺមានអាមិច7ថ្ងៃគេកំពុងធ្វើនឹងឯង7ថ្ងៃបើយើងស្រាវជ្រាវទៅតាមកតាសន្តានដីស្រុកទេសវណ្ណភូមិយើងយ៉ាងហោចមានឯកសារ3ទី1ហៅថាសាសនាជំនឿដើមដែលអ្នកស្រាវជ្រាវថាអូស្រូអាស៊ីតិចដែលយើងហៅថាសាសនាអូស្រូអាស៊ីអញ្ចឹងទៅចុះទី2ព្រហ្មញ្ញសាសនាទី3ពុទ្ធសាសនាទី1សាសនាជំនឿដើមដែលហៅថាអូស្រូអាស៊ីគឺពុទ្ធសាសនាមិនទាន់មកដល់ដីនេះព្រហ្មញ្ញសាសនាក៏មិនទាន់មកដល់ដីនេះប៉ុន្តែជនជាតិនេះមានជំនឿដើមរបស់គេជឿទៅលើអរុបអរិយតាម្ចាស់ទឹកម្ចាស់ដីម្ចាស់ព្រៃព្រឹក្សាបរិពតគិរីគេមានរៀបចំសំណែនសែនព្រេនអីទៅតាមជំនឿដូនតាជីវបធម៌ដើមក្នុងវប្បធម៌ដើមនោះបុរាណជឿថាអ្នកស្លាប់ទៅមិនទាន់ដឹងខ្លួនថាស្លាប់ទេអត់ទាន់ដឹងខ្លួនថាឯងស្លាប់តរដល់ថ្ងៃទី7បានដឹងខ្លួនអញ្ចឹងគេថាអ្នកស្លាប់ទៅ7ថ្ងៃដឹងខ្លួនអានឹងជំនឿដើមណាមកឃើញគេហៅគេគេមិនលឺនិយាយរកគេគេស្ដាប់មិនបានគេមើលឯងមិនឃើញឃើញរបស់ខ្លួនឯងចាប់យកមិនបានបានយំសោកសណោកសណោះអឡោះអឡៃថាអញហើយស្លាប់ហើយបានមានពាក្យថាខ្មោចយំស្ដាយក្រោយឯជាដើមហ្នឹងអញ្ចឹងដល់ថ្ងៃទី7
គេរៀបចំសំណែនសែនព្រានឲ្យគេហៅថាអ្នកស្លាប់ដឹងខ្លួនរហូតដល់មានចាស់ចាស់ខ្លះខ្លះគាត់និយាយថាកូននេះដើមមិនដែលចូលផ្ទះមិនដែលជួយធ្វើការងារម៉ែឪឥឡូវស្រាប់តែវាចូលមកធ្វើការគាត់ថាយីអានេះទឹមភ្ញាក់ខ្លួនមើលតែខ្មោច7ថ្ងៃយីមកពីគាត់មានជំនឿថាអ្នកស្លាប់ទៅ7ថ្ងៃដឹងខ្លួននឹងគេរៀបសំណែនសែនព្រានមកសាអញ្ចឹងការបន្តមានពុទ្ធសាសនានៅលើទឹកដីនឹងមានសំណែនថ្ងៃទី7ដែរនេះមួយទៅអតិពលចាប់ពីសតវត្សទី1មកយើងកាន់សាសនាព្រាហ្មណ៍ព្រហ្មញ្ញសាសនាដែលគោរពជឿទៅលើព្រះឥសូរឬព្រះសិវៈព្រះវិស្ណុឬព្រះនរាយណ៍និងព្រះព្រហ្មព្រហ្មញ្ញសាសនានោះមានគម្ពីរសាមវេទយជ្រវេទអថរវវេទគម្ពីរឧបនិស័តជាដើមដែលលោកតាលោកយាយខ្លះគាត់ចេះយកមកដេញខែដេញឆ្នាំថ្ងៃលិចថ្ងៃណែចេះផ្សំផ្គុំចាប់ពេលចាប់វេលាអីដេញចុះដេញឡើងវេលាល្អសៅរ៍អាទិត្យអីគ្រប់តាចារលន់ហ្នឹងណាហើយគាត់ចេះដេញខែដេញឆ្នាំអីវាជាប់អតិពលមកពីនោះក្នុងព្រហ្មញ្ញសាសនាមានលទ្ធិតបៈយោគៈហើយមានលទ្ធិមួយហៅថាលទ្ធិពលឹងក្នុងលទ្ធិពលឹងគេនិយាយថាមនុស្សម្នាក់ម្នាក់មានពលឹង9ដណ្ដប់ពលឹងទីច្រើនណាញោមពលឹង9ដណ្ដប់អញ្ចឹងបាននិយាយគាត់ឃើញចៅគាត់ភ័យតាណាលេងឲ្យយំអីហើយគាត់លួងចៅគាត់ថាអើយពលឹង8 9ដណ្ដប់ឲ្យចូលឲ្យសពគ្រប់មកពលឹង8 9ដណ្ដប់ចូលឲ្យសពគ្រប់ហើយរហូតដល់ឃើញពីណាមៀតធំធំដូចមៀតញោមសុជាតាអីចឹងហើយគាត់ដូចគុនម្ចាស់មានធំអញ្ចឹងនិយាយគាត់ថាគាត់មានពលឹងដល់ហើយប្រហែលជាគេពលឹងច្រើនមែនហើយដល់តែឃើញលោកស្វាត់ដោយអាត្មាគេថាគុនគេអត់ទៅមានពលឹងអាចជាពលឹងតិចមែនទេដល់គេថាមនុស្សម្នាក់មានពលឹង19ពលឹងដីទឹកភ្លើងខ្យល់ពលឹង4ស្ទាបមើលជាមោះនៅដង្ហើមលហើយលហើយពលឹងខ្យល់នៅរស់អត់តស្លាប់ស្ទាបមើលខ្លួននៅក្តៅក្តៅពលឹងភ្លើងនៅរស់អត់តាន់ស្លាប់តើអត់ពលឹងភ្លើងស្លាប់អត់ពលឹងខ្យល់ក៏ស្លាប់ហើយពលឹងទឹកដាច់ជាតិទឹកក៏ស្លាប់ពលឹងដីផុតជាតិដីចំណីអាហារក៏ស្លាប់ដូច្នេះគេថាពលឹងធំជាងគេ4ក្នុងធម៌យើងថាមហាភូតរូបបាន4ណាក្នុងពុទ្ធសាសនាហៅបញ្ចខន្ធគឺខន្ធ5រូបវេទនាសញ្ញាសង្ខារនិងវិញ្ញាណគេហៅថាពលឹង5ដែរសរុបទៅឃើញ9ពលឹងតាមទ្វាភ្នែកតិចចំោះមុខមាត់ស្បែកមកជុំវិញខ្លួនមានទ្វាទាំងតូចទាំងធំ10ទ្វាគេថាមានពលឹង10ទៀតនៅតាមទ្វា10បូកនឹង9 9 10ពលឹងរបស់គេមែនពលឹងទាំងអស់ក្នុងម្នាក់មាន9ទាំង10ពលឹងនឹងប៉ាន់ខាងភ័យយល់ប៉ាន់ខាងលបោតឲ្យទៅភ័យបន្តិចពលឹងខ្លះក៏ពុបដើរមកពីប្រាំងមកពីវាលម្នាក់ឯងអីហ្នឹងតែកដោបាល់ព្រឹករត់ព្រឹកបាសសក់ជ្រោងទៅលើមកដល់ប្រាប់គេថាខ្ញុំវិញភ័យពលឹងចង់សក់មានន័យថាពលឹងហ្នឹងវាចាញ់ដល់ចង់សក់ហើយនៅតែទីទៀតរបូតបាត់ហើយជិះម៉ូតូជាមួយចៅឲ្យទៅដុបកង់តឡើង100ពលឹងចង់សក់ពលឹងចាញ់ស៊ីផលិតណាតែឲ្យតែគាត់ភ័យខ្លាំងមែនតែនខ្លាចខ្មោចលងអីទៅគាត់ភ័យឡើងលួសពលឹងគាត់ថាភ័យលួសពលឹងមានន័យថាពលឹងវាអាចលួសទៅខ្លះម្ល៉េះហើយតភ័យខ្លាំងឈឺស្លន់ស្លោស្រែកនេះស្រែកនោះទៅធ្លាក់ជ្រុះសក់អាចារ្យមានវិធីញ្ជាត់ព្រលឹងមកវិញអាចារ្យពីដើមគឺមានវិធីញ្ជាត់ព្រលឹងតម្រានញ្ជាត់ព្រលឹងនៅមានក្នុងស្រុកខ្មែរយើងនៅមានមិនតាន់អស់ទេអាចារ្យពីដើមពេលដែលមនុស្សឈឺធ្ងន់គេទៅតាមមកទៅតាមអាចារ្យមកអាចារ្យហៅព្រលឹងសិនបើព្រលឹងចូលគ្រប់គេថាមនុស្សនឹងជាហើយបើព្រលឹងចូលមិនគ្រប់ទេគេថាមនុស្សនឹងអត់ជាទេបើអញ្ចឹងតាន់តែគេទៅរកអញ្ជើញហៅព្រលឹងឲ្យចូលឲ្យគ្រប់ហើយបើព្រលឹងចូលមិនគ្រប់គេថាមនុស្សនឹងមកតែស្លាប់គេឲ្យកូនចៅធ្វើបងហើយរហូតដល់ការដល់បួសអ្នកខ្លះមានហៅព្រលឹងទៀតហៅព្រលឹងនេះព្រលឹងអីច្រើនណាស់ក្នុងមនុស្សម្នាក់នឹងគេថាមានអ្នករសាព្រលឹងយើង4នាក់ទៀតទីកាន់តែវែងឆ្ងាយទៅទៀតណាមិនសំដែងឲ្យញោមជឿទេគ្រាន់តែសំដែងឲ្យស្ដាប់ទៅប៉ុណ្្នឹងឯសាសនាព្រាហ្មណ៍ទេគេថាមានពេជ្រប្រាចពេជ្រប្រាំពេជ្រខុនពេជ្រធានដាក់វេនគ្នាថែរសាមួយពីព្រឹកទល់ថ្ងៃត្រង់មួយពីថ្ងៃត្រង់ទល់យប់មួយពីយប់ទល់កដាលអាធ្រាត្រមួយពីកដាលអាធ្រាត្រទល់ព្រឹកមានអ្នករសាព្រលឹងយើង4នាក់ទៀតយើងកុំឲ្យតែដឹងខ្លួនអីមិនតែហើយអ្នករសាព្រលឹងហ្នឹងគេថាចាំនាំតំណឹងមកប្រាប់យើងតាមរយៈញាក់មុខញាក់មាត់ញាក់ភ្នែកញាក់ត្រចៀកញាក់ច្រមុះញាក់ដៃញាក់ជើងយល់សពនិងប្រភ្នូនផ្សេងផ្សេង
đôi chân nhạc là riêng chân tâm na tư na tiên ta con cái chân chân lút khí bị thật lẹ sẹp mốc thảo có phần nâu bên lo chân ta đo tạm lấy bài con ngay chân ta nhạc là riêng tư na kì khơi nhạc bọt co kì khơi nhạy tư anh nâng kì thập phần nâu lấy cho phần nâu đăng bì na mau kì thà nhạc ra xa phần lần trạp nhạc là đê dô sọp khơi nhạc rõ anh chê môi cho môi kì cạp tức thân bọ kì kì thà mấy kì dô sọp bì đăng kì thà nhạc ra xa phần lần ao tâm năng nè khá ta khá nhóm bởi nhẹ khá báo miên khiêu mà lên cái tia bởi nhẹ chương kì bởi bồ đà lên dây khá ta ọt tích khá nhóm bầm bầm bè thai chô bởi tia tiền tà miên khiêu ta khá ta thật khá nhóm trên năm ta chạy khá nhóm ô cụt bì khá mọc khá nóng đăng tà khiêu á dây khá ta thật khá nhóm trên năm nhẹ phân nè bởi phân nè chuyến đăng tà miên rương bởi phân nè xa đám đăng tà miên liếp bị đám khá nhóm mình chưa thế giờ phân khá nhóm thật lọt trên năm mọc bồn kê nhẹ phân nè chuyến bướt mình nơi thì anh khá là mình rương nè tập này chú mình rương ấy tập tiêu hợp rương tại đó chú lưu cho môi ta dùng tập này tập rít nơi tập tiêu hợp nó bàn nó thấy ảnh kinh phí rương mà chú phá rương ngày rồi mà bọn kê tiết sạp tay nhẹ tập này chú anh phước anh đang thằng ngày muốn mình rương mà đón á à lỡ anh chăm ấy phát rương chăm tập tiêu hợp chọp xanh nơi chăm lúc tế xa nà chọp chăm dục và lúc chăm tay khá rồi kê miền ấy nơi chăm đó là chọp dục và lúc chăm tay cho bài chương bạc tầm hào anh tên mà sao mình mà phải bởi mùi đô la hãy đó là phê chi mô tô tao giúp bài con tiết phụ chiên cái đấy lúc ở hà tâm rộng tao đó phê huy tình nha bán quá trình năm thay dịa phần này chú vầy nâng tình nhẹ với miền rương hãy quát xua thả cho mấy cục này đăng môn ảnh đăng miền nam áo thành nông ngoài nhẹ ra xa phần lần đi pháp hãy dây khá ta khá có thật nhóm mọt sát đam khăn lỡ đăng thầm miền liệp bởi nhẹ mọt sát đam thì phải nhập tới phía bởi dây viên mình thua nôm mít có cháu vô nôm mà chú hôn đài và bởi nhẹ mọt cho bên khăn cổ mấy con phân thằng ngày này chú lục nha bà cài thì nha rưu ngay thế ra anh ấy kia chỉ nằm nhẹ ra xa phần lưng nâng miền buôn cái thạp phần lưng nâng đó là phía mình nụ chết khá phần lưng tôi khá chạp đam chọc chanh tớ mình nụ chết tập hoàn thèm lịch mục lịch rồi miền phát tử vệ hai thay đó là ngày sắp phần lưng thông trên cái tham mình toàn ở trên nơi phần lưng rì rộng đôi chết đây tập lưng cho lấy nơi bài khả nê về mình toàn tự chung à phần lưng rì rộng đây mình toàn tự chung non khả nê tới thằng ngày tì phần phần bán nẹ càng cùng mạnh xa xa ná đó thằng ngày tì phần phần kế sáng chung tầm nào phần lưng riêng chồng trọng bán nà bó ôi phần lưng nơi khao nước spia vô tự chung khả nê chung môi phần lưng muốn tự tạc tay chết tầm nào thầm ấy bán kì hào ta sáng chung tầm nào phần lưng thằng ngày tì phần phần nè vì miền phía thà phần phần thằng ngày khả nông đàn bê đi đà ở lời phần năng thì chó chôn bó xa xa nà phục vụt dương vĩnh ọt miền phần lưng tôi phần lưng thông phần lưng mà xung phần lưng gần đào tí phải ông trung xâm đánh phía chỗ tế và đệ xoắn thị bởi cao thôi trân ta sạp phần sạp khói trân ta cao phần tay mà đang thả cao chị ấy bán chê miền ở rộng chọc chụp phẹ anh chẳng vì miền rương ra ở đôi vì giờ mày phẹ nó miền phá đầy phá phốn phì nè phá đầy nâng pro hay phá phốn nâng trầy riêng cả thân nè hói ở toàn miền côn môi tê này hà nó ngập họp trên chụp từ tiền đó là phê chân tới phát đấy từ rô xí và phôn nơi chạm tia dù dù mà đón mà chụp kia sợ bái đó là từ lưu kháu và phôn nắng bài tiền khá từ lùi sợ lãnh và ôm thầy luôn ai hơi sợ lãnh kia sụp mềm tên tới đó là phát đấy đám máu rô mà chụp bái dầm lạc phát đấy đám phụ bố từ ngụt tật ra phát đấy nóng có vầm đăng rương ở bài con kia của từ ngụt có bong tật ra áo bài lưu khốn sợ tật khoai luôn là khóa đạch cột nẹ có biết chôn tất ớt đăng thật luôn sạp đời xa ấy nơi ta sạch lành và phôn chật chọc chìm phía sạp tới mà cá chìa phô tật cái nơi lượt tiền nặng ớt phô tật cái khơi và phôn côi ta nát ta lẹ luôn ở trong và phôn nặng chứ ta lẹ nhói nhói và phôn nâng chạp ở rộng xong say ta phát đây anh cá chìa phô tật cái đấy bạn chứ ta lụt tông luôn anh phát đây gọi lương chẳng tiền cơ bắt cá phô tật cái nâng ngó tiết tờ mà nô để sạp hơi mà cá thầm ấy vĩnh ta cá là biết mách kì tham miền ong bay ti mối ủ tộc sân là ba ti pi rìa kẹ sân này ba ti bay và đệ sân thi bình nhiên rìa kẹ sân này ba cứ miền ca phải chôm rồi viên phết bọc phết say ai ủ tộc sân là ba miền chiêm miền rạch đâu miền tầng hao miền cả lãnh sát ao cầm nát cao bàn ong pi ní nó bực miền bình nhiên châu màu tế cao bàn ta đồng sạch tế to là miền bình nhiên và đệ sân thi bình nhiên môi tiết chốt nó không nông đồng sạch lắm anh đang dừng dây nó tăng bây giờ mà chạp tập bốn nó miền phi hát trên miền phần đệ sân thì bình nhiên màu phì nam mà cho không đông sạch nhất thua lại đông sạch nhất miền chỉ vất miền bình nhiên ruột tới chỉ tì ruột là to khó chỉ mà nông dường nặng
ហើយឥឡូវយើងមើលពោះទឹកកែស្លាប់ទៅខ្លាយរូបរាងកាយទៅជាដីទឹកភ្លើងខ្យល់ប៉ុន្តែនៅបដិសន្ធិវិញ្ញាណមួយទៀតប៉ុននឹងបាបបង្កើតជាបដិសន្ធិវិញ្ញាណទូលទៅរកកន្លែងចូលអត់ដឹងទៅចូលឬណាទៅចូលក្នុងពោះឆ្កែនៅក្នុងផ្ទះហ្នឹងកើតជាកូនឆ្កែឆ្កែនឹងដឹងក្តីពេលណាចេះតែបោលតាមនាងនឹងរហូតដល់តែអ្នកស្រុកថានាងនេះបានប្តីឆ្កែប្តីនាងមកកើតជាឆ្កែនាងនឹងខ្មាស់គេណាឬតែអញ្ចឹងសង្ស័យប្តីមកកើតជាឆ្កែក៏ប្រាប់ប្តីក្រោយទាញកបិតកាប់ឆ្កែនឹងងាប់ទៀតទៅឆ្កែនឹងងាប់សាច់ឆ្កែខ្លាយទៅជាដីទឹកភ្លើងខ្យល់ប៉ុន្តែនៅបដិសន្ធិវិញ្ញាណមួយទៀតនៅសល់ពីផលបុណ្យផលបាបហ្នឹងតាក់តែងជាបដិសន្ធិវិញ្ញាណមួយទៀតណែតតែទៅរកកន្លែងកើតមិនដឹងទៅណាទៅចូលទួគោកើតជាកូនគោនៅក្រោមព្រះនឹងដឹងក្តីបោលតាមនាងនឹងរហូតអ្នកស្រុកនឹងគេចិត្តនិយាយថាអើប្តីនាងនឹងមកកើតជាគោហើយមើលទៅបោលតាមនាងនឹងប្តីក្រោយលឺអញ្ចឹងទាញកបិតកាប់គោនឹងងាប់ទៀតទៅសាច់គោឆ្អឹងគោវាទៅជាដីទឹកភ្លើងខ្យល់ប៉ុន្តែតួអកុសលនឹងកុសលវាមិនទាន់បាត់បំលែងជាវិញ្ញាណថ្មីមួយទៀតអណ្ដែតទៅរកកន្លែងកើតមិនដឹងទៅចូលឯណាយប់នេះមកចូលក្នុងពោះប្រពន្ធខ្លួនឯងភ្លុចប្រពន្ធប្តីក្រោយចាប់ទេសន្ធិក្នុងផ្ទៃប្រពន្ធដល់គ្រប់ខែប្រសូតមកដឹងជាតិទាំងអស់ម៉ែមិនបាច់ប៉ះប៉ះយំប៉ះយំយំមិនឈប់ជីតាអាណិតក៏យកទៅចិញ្ចឹមបញ្ចុកទឹកដោះគោតលធំអាយុ7ឆ្នាំក៏លួងសួរចៅចៅហើយអស់អង្គេគេនៅជាមួយម៉ែជាមួយឪឲ្យចុះម៉េចក៏ចៅឯងស្លាប់នៅកើតមកហើយមិននៅជាមួយម៉ែអញ្ចឹងបានចៅនឹងនិយាយប្រាប់តាពីរឿងប្រវត្តិខ្លួនឯងដឹងជាតិមកត្រូវគេកាប់គេសម្លាប់រាល់រាល់ជាតិដោយសារអារម្មណ៍ជាប់ជំពាក់ឥឡូវសង្វេគណាស់ពីរឿងការកើតស្លាប់កើតស្លាប់នេះជាច្រើនជាតិតាស្ដាប់ឮអញ្ចឹងសង្វេគអាណិតចៅប្រពន្ធតាប្រពន្ធចៅពួកហ្នឹងបានប្រាប់បានជាគេថាអារម្មណ៍មនុស្សជាតិអ្នកនៅរស់យើងអត់ដឹងទេប៉ុន្តែអ្នកចិត្តស្លាប់ដូចដេកមើលកុនហើយញោមទៅកម្ដរអ្នកចិត្តស្លាប់ចំណាំមើលអារម្មណ៍3ទី1កម្មទី2កម្មនិមិត្តទី3ទី1កម្មយាយនឹងកាលពីនៅរស់វាយចៅបោកសក់ចៅថ្ញាំងរលឹកប្រជាចៅឲ្យមិនខ្លះរៀបស្លាប់ទៅជាទៅមួលពុះមួលខ្នងចេញយូដូហាប់គីដូអីចឹងទៅខ្លះក៏ប្រាប់ខ្សែក៏បោកខ្លះចេញក្បាច់អានឹងកម្មខាងអាក្រក់រីឯកម្មខាងល្អអ្នកខ្លះលើកដៃសំពះនមស្ការអីចឹងទៅហ៎អានឹងអារម្មណ៍ទី1មកដល់ឈានចូលដល់អារម្មណ៍ទី2គេហៅថាកម្មនិមិត្តនិមិត្តឲ្យឃើញអំពើដែលខ្លួនធ្លាប់ធ្វើពីដើមមកមានទាំងពីរទាំងល្អទាំងអាក្រក់អ្នកដែលធ្វើបាបឃើញសត្វដែលខ្លួនធ្លាប់ធ្វើបាបនោះមកស្រែកមកបង្ហាញខ្លួនស្រែកដាក់ទៅជារហូតដល់អ្នកខ្លះទប់អារម្មណ៍មិនជាប់ស្រែកតាមភ័យខ្លាចស្រែកតាមបានជាសម័យព្រះមានចន្ទកៈសូរបរិចាឲ្យពួកគេស្រែកតាមសត្វនឹងស្រែកឮដល់ព្រះបានបងបានបែកការរឿងហ្នឹងអារម្មណ៍អ្នកចិត្តស្លាប់នេះខ្ញុំដូចតែមើលផងនេះខាងអាក្រក់ឯខាងល្អគឺខ្លួនឯងទូត្រៃយូរស្រាក់នឹងអសកាប្រតិណៈត្រៃទៅវត្តបាថ្វាយគុំមានតាបៃតាអញ្ចឹងទៅអារម្មណ៍ទី2មកដល់ឆ្លងចូលអារម្មណ៍ទី3គេហៅកតិនិមិត្តឃើញកលែងត្រឹមទៅអ្នកខ្លះឃើញជាគប់ជាច្បាក់ជាអន្ទាក់ជាខ្នោះជាគ្នៀងជាភ្លើងជាផ្សែងអ្នកខ្លះឃើញជាសួនច្បារជាប្រាសាទជាវិមានកន្លែងអាក្រក់នោះជាជាងមួយជំហានទៅហើយគេថាដូចតកៅបាក់ខ្នងរេតោងភពរេជាប់ខាងនោះដកជើងឯនេះបាត់ឯនេះដាច់ខ្យល់បាត់បដិសន្ធិក្នុងអបាយបាត់ហើយបើសិនជាអ្នកចិត្តស្លាប់ទៅនោះរេទៅរកភពឃើញសួនច្បារប្រាសាទវិមានវត្តអារាមបោះជំហានទៅឋានសួគ៌ឋានមនុស្សអត់ដាច់ខ្យល់ឯនេះបាត់គឺទៅតោងអារម្មណ៍ចាប់កំណើតកើតជាមនុស្សទេវតាអញ្ចឹងហើយបានជាមានប្រវត្តិគេឲ្យធေါ်មានប្រវត្តិគេថាស្នាត្រួយលើដើមទ្រូងពេលមនុស្សចិត្តស្នាប់នឹងវាមកពីមានរឿងរ៉ាវញោមប្រុសរបស់ភិក្ខុសំម៉ងបាញ់សត្វ55ឆ្នាំអត់ព្រមឈប់សោះរួចលោកទៅលួងថាញោមអើយល្មមឈប់ទៅរកបុណ្យរកកុសលអង្គគេឲ្យញោមគេណោះអត់ទេលោកកំចេះគេធ្វើអីដែរស្រាញ់គេលោកដោយលោកក៏កំចេះថ្ងៃក្រោយទៅទៀតញោមមើលអស់អង្គគេធ្វើបាបពីក្មេងដល់អាចាស់ទៅគេរកបនរសលរទានញោមរកបនរសលទៀតគេទៅហេតុថាកុំចេះលោកទៅណាស្រែងទៅលោកក៏កុំចេះស្រែងគេគាត់មិនស្ដាប់មានអីដល់ពេលគាត់ឈឺធ្ងន់ណាស់សាប់ខ្លួនសម្លាប់ប្រមាណនាំគ្នាមកត្រេកដាក់ទៅជីវិតគាត់ភ័យខ្លាំងណាស់អារម្មណ៍គាត់រវើរវាយហើយដែលគេហៅថាដូចជាជារវើរវាយមែនតើ
មានណាស្រីឲ្យលោកជួយលោកក៏ឲ្យគេសែងមកឲ្យនេនរត់ទៀនធូបផ្កាភីមកដាក់លើដៃឲ្យញោមឯងបូជាព្រះចង្គំកែវចូលាមនីចេតដីនៅឯឋានសួគ៌ថ្វាយគុំពុទ្ធពធប្រសងមានអង្គុយអីរួចដេកហ្នឹងអង្គុយលែងរួចហើយបើដេកដេកកាន់គ្រឿងសកាអើចឹងទៅឲ្យសោតធោះគ្មានចេះសោតអីមកបៀកផងណាអាបើអញ្ចឹងលោកសោតឲ្យអញ្ចឹងចាំថាតាមអាត្មាអាត្មាសោតអោថ្វាយអង្គមពុទ្ធសុំថ្វាយអង្គមពធថ្វាយអង្គមប្រសងពុទ្ធោធម្មោពុទ្ធាំងធម្មាំងសង្ឃាំងញោមនឹងចេះថាតាមទៅសាមណេរឆយលហោមើលគាត់ជុំវិញត្រាប់តែញោមនឹងឯងមកត្រែកប្រាប់លោកទីគុណម្ចាស់ជាចេញទីគុណម្ចាស់ជាចេញមានទុក្ខគ្រាមមកច្រើនណាស់មានទុក្ខគ្រាមនឹងស្អីគេត្រៃស្អាតតែត្រៃមកច្រើនហើយលោកក៏ងាកជៀសចេញទៅស្រាប់តែគាត់ដាច់ខ្យល់ផ្លាប់ពេលហ្នឹងពីខោជីកូនបែរជាញឹមទៅវិញបានគេសួរថាហេតុអីគាត់ឲ្យលោកជៀសចេញមកពីហេតុអីមកពីគាត់ឃើញទេទេវតាមកច្រើនមកទទួលគាត់ទៅតាមគួរគួរចិត្តគាត់កាន់គ្រឿងសក្ការៈហ្នឹងយកទៅបូជាចូលឡាមនីចិត្តដៃណោអារម្មណ៍គាត់គិតថាទៅអញ្ចឹងហើយស្រាប់តែដល់ទៅពេលអញ្ចឹងទេវតាមកជូនដំណើរគាត់មើលឃើញគាត់ខ្លាចទេវតាប៉ះលោកបានគាត់ឲ្យលោកជៀសចេញយាយហើយមិនបានជាកូនញឹមបានជាកូនញឹមហ្នឹងមកពីអារម្មណ៍ចុងក្រោយរបស់ឪពុកឃើញធរឃើញផ្លូវល្អដូច្នេះអាបាបមានប្រមាណទុកម្ដុំសិនចាំអស់បន់ចាំទៅនិយាយគ្នាបើអញ្ចឹងទៅសោយបន់មុនបានជាកូនញឹមហេតុហ្នឹងហើយបានជាមនុស្សយើងរៀបស្លាប់តែគេដាក់ស្លាប់ត្រួយលើដើមទ្រូងជូនដំណើរគាត់ហើយបើដាក់មិនតាន់ស្លាប់ហើយក៏ដាក់តាមក្រោយអញ្ចឹងដែរហើយមានប្រវត្តិអាចារ្យឲ្យធរអញ្ចឹងទៅប្រវត្តិចូលគំនូព្រះឲ្យគាត់មើលទាញអារម្មណ៍គាត់ឲ្យល្អអញ្ចឹងណាប្រកែកយូរអាចារ្យដែលជិះនេះក៏ឲ្យយូរកុំឲ្យលឺសម្លេងយូរមកលឺសម្លេងធរបានហើយបានគេមានប្រវត្តិដាក់ស្លាប់ត្រួយនឹងឲ្យធរមករហូតហ្នឹងប៉ុន្តែមានអ្នកមកបែបអារម្មណ៍ជាប់ស្លាប់ទៅហើយដល់ខាងណៃជាសម្បែងគ្រប់សម្បត្តិបងប្អូនកូនចៅស្លាប់ភ្លាមអត់តាន់ទៅណាទេស្លាប់ភ្លាមទៅប្រដេសន្ធិវិញ្ញាណកើតជាកំណើតក្នុងអសរមួយដែលមានហៅសੰភវេសីសាកានៅលើភពយើងនេះជួនកាលកើតជាអមនុស្សនៅក្បែរផ្ទះហើយកំណើតទៅនឹងហើយដែលតែងតែមកពយលសពអ្នកនៅរស់អ្នកនៅរស់ថាអត់ប្រលឹងម៉ែប្រលឹងឪមកពយលសពប្រាប់អញយើងថាប្រលឹងគាត់តាមពិតមិនមែនប្រលឹងទេគឺកំណើតថ្មីរបស់គាត់ហើយកំណើតថ្មីរបស់គាត់ដែលកើតបដអសន្ននឹងដោយអារម្មណ៍ជាប់ជំពាក់ផ្ទះសម្បែងកលែងឋានទ្រព្យសម្បត្តិនឹងកំណើតគេខ្លីបំផុតច្រើននៅ7ថ្ងៃស្លាប់គេត្រូវច្រើននៅស្លាប់ក្នុងថ្ងៃទី7នឹងតទៅទៀតម្លោះហើយបានជាវាមានរឿងរ៉ាវអាថ៌កំបាំងនឹងដូចជាតេសភិក្ខុនឹងមុនគេហើយបានជាពរមួយមិនហ៊ានប្រើទេស្ដាយជាពរណាស់ខ្លាចកាចាស់ចិត្តទៅទុកត្រាប់តែខ្លួនឯងអារម្មណ៍ជាប់ជំពាក់ឈឺធ្ងន់ស្លាប់ព្រោះទៅកើតជាចៃខ្មោចនៅនឹងជាពរហ្នឹងហើយដល់ឥឡូវពិខុសងឃើញលោកសគុណហិតក៏យកមកចែកគ្នាមានអីយកមកចែកគ្នាទៅចៃនោះវាខុសខ្លាំងចោលចោលតាមជាពរខ្ញុំមកជួយផងអស់ចោលតាមជាពរខ្ញុំពិខុសងមានចិត្តដឹងប្រទេសសន្តិចៃនឹងពរហ្នឹងហើយបានប្រពន្ធឯនោះត្រង់ញៀនដឹងខត់ពិខុសងថាកម៉ាលឲ្យចែកគ្នាឲ្យទុករំលងបើថ្ងៃសិនបានមានច្បាប់វិន័យមួយថារបស់ពិខុសសងចង់ឲ្យទៅណាឲ្យកាលនៅរស់ឲ្យហើយទៅសុគតទៅខ្លាចពីរបស់សងទាំងអស់ទៀករូបភ័ណ្ឌទុកសម្រាប់វត្តលហុភ័ណ្ឌសងចែកគ្នាប៉ុណ្ណាកំបាំងនៅតែនឹងហេតុអីបានព្រះអង្គទុកឲ្យកន្លង7ថ្ងៃមកពីព្រះអង្គទ្រង់យល់ដឹងពីសត្វកំណើតដែលអារម្មណ៍ជាប់ជំពាក់នឹងកើតបណ្ដោះអាសន្ន7ថ្ងៃដល់ថ្ងៃទី7នឹងតទៅទៀតដែលកើតជាមនុស្សជាកើតជាទេវតាអីនឹងតកំណើតទៅថ្ងៃទី7បានយើងនាំគ្នាបង្កើតកម្មវិធីបុណ្យ7ថ្ងៃទៅក្រែងអារម្មណ៍ជាប់ជំពាក់មិនមែនមានពុទ្ធបញ្ញត្តិថាណែឯងត្រូវទៅធ្វើ7ថ្ងៃចឹងទេប៉ុន្តែមកវាមានរឿងច្រើនដូចជាស្ដាច់មួយអង្គរៀបស្លាប់ទៅស្ដាយអំពើមិនទាន់បានកាច់ថ្វាយភិក្ខុសង្ឃស្លាប់ទៅក៏ទៅកើតជាទាំងកៅនៅដើមអំពើនឹងអស់មរយៈអ្នកថាស្ដាយផ្ទះសម្បែងស្លាប់ទៅក៏មកកើតជាអមនុស្សឬជាកំណាតសត្វនៅលើផ្ទះហ្នឹងចឹងទៅដូចជាកលាប់ជីងចក់អីចឹងទៅណាចឹងទៅមានកំណាតមួយចំនួនអាយុខ្លីបំផុតវែងបំផុតច្រើនទៅ7ថ្ងៃនេះអាយុខ្លីបំផុត7ថ្ងៃនឹងតកំណាតទៅទៀតចឹងហើយបានជាយើងនាំគ្នាធ្វើបុណ្យ7ថ្ងៃហើយក៏ធ្លាប់មានកូនចៅអ្នកស្លាប់ទៅចឹងដែរម៉ែឪនៅរស់ក៏បានយំសោកដែរញោមម៉ៃក៏វាមានរឿងរ៉ាវមើលថ្ងៃទីថាដូចជាកូនធ្វើឲ្យម៉ែឪនិយាយពីកូនពីរកូននឹងម៉ែឪពីរនាក់នឹងមានកូន4ដណ្ដប់នាក់ហើយកូននឹង
buôn tận đọc nét mai ơi riêng bàn khá riêng toàn bàn khá đó là xa lạp thân mai ơi à rong vơ vơ chỉ môi câu thôi có cát chứ còn nát phải và đỏ xót nơi lớn đầy nâng anh đó là cát nơi lớn đầy nâng chân tới người con chán lông như dung mà là dung tới mầm đăng thà à mấy xoàng dung tới con non khá nít phương bón là tư thà hồi mà ta vừa vừa rùi hồi tới mầm đăng thà bàn rừng mình bát con non bóng bón thật hoài cùng xua bè bọn ơi bọn mẹ nhầm bọn ừ nhầm bọn xa lạp tới từ cát ấy ná cho bọn nhầm thua tới bàn tế bọn bàn đọc quạt tế bàn thuộc bốt xâm đánh bạc thân nẹ tầng ọc khá mà đài dự bốc nẹ tầng ọc khá nê xa lạp tới ở rộng chọc cho bẹ cho mùi con trái quạt tất cả chi cầm nát bạc ọc phùm phần ngay ọc chùm này à bàn thà lấy quạt rút bì cầm nát bạc nó đòi xa bốn đầy con vừa áo xa bì ngay bì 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 bạn tay cài luôn mình chưa phong do xa vẹt tao ngồi chỉ xa xây do mô cơ liên môi đề miên rất bà cài ao chỉ xa xây mô cơ liên bắt vì năng tật đón mốc vì miên tê và đà năng phẹt tê và đà xua thật đi con niềm môn mà bị ná mô cơ liên thật mà bị sốc một lúc đi con tôm phát đám tự pháp con trên cả nà phong cao thì khi nhầm cả nà máu mà cao chỉ phát ở khủng phơ ngay đòi xa rong chuộc chùm kẹo vừa vừa phê ấy lấy rùi tì cầm nà phát nó đòi xa bốn con thua từ áo cao thì thay tì cầm môi tì cầm phơ nóng bán chỉ khi nhầm phong năng mọc cao xoay xâm bạc tập giang năng chẳng xôn phát đám tự pháp con phong ai con không thua bốn cầm nà đợt tây bật chì mềm mềm mô cơ liên non tầm năng mọc pháp con đại cầm phong thân quy tì chụp tì mộc rẻ hẳn toàn tầy nà phong kì lưu chẳng có trái ó con non khí thua bốn năng to to rồi hốt sắp thằng ngày mà hãy từ bốn tới riêng đòi tay à kẹo mà hai xây đạch sự cột tới đạch có thua bốn bờ ngày chân đấy à kẹo mà hai xây miền cam phía trai tên rũ ấy nó bằng miền cam phía ở phần bờ ngày đòi thằng ngày thì phần là ngó tới tuôn bốn phía bởi địa chia sau xe mặt tập khăn ông than xuống bởi địa chia mà xua bởi đăng rương nâng tới có trái co chết lá non khi thua bốn phần bờ ngày to to mà tôi ngày nâng chân tình nị chấm po con trai thưa chun miệt đa bay đa ri ai miệt đa bay đa thưa ở con trai vĩnh cổ miền đai thì con chỉ ông mà cha để cho nói xua khi ông gần na pi rương của quạt bồn cẩm phơ ngày ca thì na miền đan tông ở mạch khla nắng mà sơn lúa nắng chọc cam vị thi bồn cẩm phơ ngày là mồm lòi bàn thân này cho con mà cha sống chi sa thu chi ba lục thai ឥឡូវប្រវត្តិ7ថ្ងៃដែលអនុថែបានលើកឡើងមកថ្លែងសម្ដែងចែកជូនដល់ញោមញាតិពុទ្ធបរិស័ទទាំងអស់ពីរស់ក្បោះក្បាយយល់ចូលចិត្តតាំងពីវិញ្ញាណឬក៏ព្រលឹង18 19ឯនោះបានដឹងស្គាល់ត្រប៉ាហើយទាំងព្រហ្មញ្ញសាសនាទាំងពុទ្ធសាសនាហើយកម្មវិធី7ថ្ងៃនឹងគឺយើងដាក់តតកេណានុពទានជាកម្មវិធីបុណ្យដើម្បីធ្វើឧទ្ទិសដល់យុវជនសាវណ្ណាហើយតាមតែយើងធ្វើបានគឺទៅកើតតដល់ឆ្លងកាត់តាមអង្គនៃតកេណានុពទានមាន3យ៉ាងទី1សង្ឃមហេសុបតិតេតាជាទៀតតម្កល់នៅចំពោះសង្ឃចំពោះអ្នកមានសើទោះបីប្រសងក្តីលោកអមាចារ្យក្តីតាយាយក្តីដែលអ្នកមានសើ5សើ8ជាបដិគិអាកៈដ៏ល្អសម្រាប់ទទួលទានរបស់ញោមជាម្ចាស់ទានសម័យបុណ្យនិងទី1មានប្រសងមានយាយតាដែលជាអ្នកមានសើនោះជាបដិគិអាកៈទី2ញោមម្ចាស់ទានសម័យបន្ទាល់នឹងចូលប្រគមខ្លួនឯងហើយឧទ្ទិសខ្លួនឯងនឹងតែម្ដងហើយតាទាយកាណាឫទីសេនះបើយើងធ្វើឲ្យប្រគមហើយយើងមិនឧទ្ទិសទៅទីមិនអាចសម្រេចផលដល់យុវជនសំបានតាទេហើយយើងតតែឧទ្ទិសខ្លួនឯងញោមមើលដូចជាមានរឿងជាផោះតាងតបាទគុណពិសាអើតខ្លួនឯងមានទ្រព្យសម្បត្តិយុស័កធំធេងធ្វើទៀនហើយមិនខ្វល់រឿងចូលប្រគេនមិនខ្វល់រឿងឧទ្ទិសទីបំផុតញាតិរបស់គាត់មិនបានទទួលអ្នកផលកសោផលប៉ុណ្ណឹងទេតើតែយកតំណែងនឹងទៅសួរព្រះសម្មាសម្ពុទ្ធបានព្រះសម្មាសម្ពុទ្ធព្រះអង្គអនុញ្ញាតឲ្យធ្វើមសាទៀនហើយចូលប្រគេនខ្លួនឯងសមាទានសល់ខ្លួនឯងឧទ្ទិសខ្លួនឯងគឺអ្នកដែលស្លាប់ទៅត្រូវជាញាតិសន្តាននោះទទួលបានពំពិសាត្រឡប់មកវិញក៏ប្រົບជាកម្មវិធីបន្ទាក់គេណានុពទានមសាទៀតឧទ្ទិសដល់ញាតិរបស់គាត់នោះហើយនៅពេលអង្គទី3អត្តនោតមោទនេអ្នកញាតិរបស់គាត់នោះចង់អារម្មណ៍ចង់ចាំទទួលបន់ប្រសាលអំពីម្ចាស់បន់ហើយគាត់នៅពំពិសាឧទ្ទិសប្រកទទួលបានផ្លែយ៉ាងណាក្នុងពេលនេះ
យុវជនសោមវណ្ណតាដែលទើបអនិច្ចធម្មថ្មីថ្មីរងចាំនៅមហាកុសលអំពីមេត្តាបិតានិងបងប្អូនធ្វើកុសលឧទ្ទិសឲ្យហ្នឹងនៅពេលដែលយើងធ្វើហើយឧទ្ទិសទៅយុវជននោះបានទទួលព្រមទាំងញាតិកាក្នុងសង្សារវដ្តរបស់យើងនិងអង្គតេកេណានុបទានអនុថែនិយាយអំពីមេត្តាបិតានិងបងប្អូនព្រមទាំងញោមញាតិពុទ្ធបរិស័ទទាំងអស់ដែលគាត់បានអញ្ជើញមកចូលរួមយ៉ាងអធិកអធមក្នុងកម្មវិធីបុណ្យនេះតើបានទទួលមេត្តាកុសលផលបុណ្យយ៉ាងណាខ្លះដែរអនុថែសូមវិសាជនីនៅក្នុងការប្រកបកម្មវិធីបុណ្យនេះគឺផ្លែកបន្តិចដោយសារថាពីមុនមកធ្លាប់មានកូនចៅជួយដល់មេត្តាបិតាបានដល់ថ្ងៃនេះមេត្តាបិតាធ្វើជូនកូនចៅវិញខ្ញុំកណាមានរឿងរាយគួរឲ្យឆ្លើយគួរឲ្យសំដែងច្រើនដែរក៏ប៉ុន្តែពេលវេលាអស់រហើយសូរិយាអស់ស្ដងគុតអលុតប្រសោសែងដែរហើយឯប្រគុណម្ចាស់ចេតសួរមើលមុខយាយតាបើសិនជាមុខចេតស្ងួតមាត់ចេតស្ងាបស្ទើរអង្គុយស្ទើរក្រាបស្ទើរកថែងសូមបីធរនោះនៅវែងសង្ខេបលើកលែងលាគាត់ទៅយាយជួនកាលយាយធន់យាយថប់យាយមិនហ៊ានថាបើយាយចេតប្រថុយក៏ចប់ស្លាសញ្ញាយាយចង់ទៅផ្ទះជួនកាលតាធុញតាថប់តាមិនថាប៉ុន្តែតាចេះតែលួចមើលនាឡិកាសញ្ញាថារំលឹកយើងថាអស់ម៉ោងណាអញ្ចឹងមកខ្ញុំកណាហ្នឹងបណ្ដៃហ្នឹងដូចជាវាអស់រហើយដែរយាយតាគាត់ដូចថាប្រញាប់ទៅផ្ទះនៅចេះអ្នកដែលស្មាត់ទៅហើយយើងអ្នកនៅរួចគឺដំណើរកើតស្លាប់ខ្លួនយើងម្នាក់នឹងកើតស្លាប់កើតស្លាប់រាប់មិនឈ្នះអស់យើងយំសោកស្ដាយអ្នកដែលស្លាប់ទៅប៉ុន្តែយើងមកកើតនេះចុះគេអ្នកយំស្ដាយយើងនោះយើងមកកើតយើងមកកើតនឹងយើងមកពីស្លាប់ពីកំណើតផ្សេងមកនោះអាគេកំពុងយំស្ដាយនោះឯងអត់ងៀតទៅរកគេផងឯងគេតែមកត្រេកអរនឹងកំណើតថ្មីធ្វើបន់គ្រប់កំណើតឯព្រៀតទេណាពេលអញ្ចឹងថាជីវិតយើងក៏នឹងស្លាប់ស្លាប់ហើយនឹងកើតមានថ្ងៃនេះមានមុខមានមាត់មកប៉ុណ្ណេះអតីតសម្បីតែប្រពន្ធក៏ព្រះអង្គថាមិនអាចស្វែងរកទីបំផុតខាងដើមនោះមកឃើញដែរធ្លាប់វល់កំណើតម្ដងជាម៉ែម្ដងជាកូនម្ដងជាបងជាប្អូនជាមិត្តជាភក្តិមិនអាចណានាទៅស្វែងរកមនុស្សណាដែលមិនធ្លាប់ធ្វើជាមិត្តជាភក្តិជាម្រាក់ជាខ្លាជាបងជាប្អូនកូនចៅបាននោះទេត្រង់ហើយសុទ្ធតែធ្លាប់ធ្វើជាឪពុកម្ដាយជាបងប្អូនគ្នាទាំងអស់ប៉ុន្តែអ្នកហេតុអីបានមានអាយុវែងអាយុខ្លីញោមចំណាំតើជីវិតអាចរស់នៅបានអាយុវែងមិនមែនមានតែទ្រព្យសម្បត្តិតែម្យ៉ាងទេហើយក៏មិនមែនមានតែចំណេះដឹងតែម្យ៉ាងទេគឺមានបុណ្យអមជាមួយផងសេចក្តីនេះញោមសាកល្បងពិចារណាទាំងអស់គ្នាដកដង្ហើមចេញដកដង្ហើមចូលឲ្យវែងវែងហើយគិតយកចិត្តមកដាក់នៅក្នុងអារម្មណ៍ជាមួយអាត្មាដកដង្ហើមចូលតែ២៣ខែចិត្តញោមមកនៅនឹងតាមទូពិចារណាទាំងអស់គ្នាថាយើងចង់ឲ្យរស់នៅអាយុបានវែងតើមានទ្រព្យសម្បត្តិតែមួយមុខយើងអាចបានអាយុវែងឬអត់មានចំណេះដឹងតែមួយមុខបានអាយុវែងឬអត់ប៉ុន្តែមនុស្សខ្លះមានទ្រព្យសម្បត្តិច្រើនមែនប៉ុន្តែខ្លះចង់ទ្រព្យបានតែខ្លះបានចាយវិញខំទិញកង់ម៉ូតូក្លូឡានជួលផ្ទះបានថ្មីតឡាងទ្រព្យសម្បត្តិមានលុយនៅមានចាយបាយនៅមានហូបឡានមានជិះជុំឯងក៏មិននៅរស់ស្លាប់ទៅហើយនេះថាស្លាប់ថាអស់បន់ទ្រព្យសម្បត្តិមិនតន់អស់ប៉ុន្តែអស់បន់បានជាលោករួមការស្លាប់មាន4ទី1អាយុខយៈមរណៈស្លាប់ដែលអស់អាយុមានន័យថាអាយុខៃយើងមិនអាចដល់200ទេតែ100ជាងឯងស្លាប់ហ៎បាន80ទី2កម្មខយៈមរណៈស្លាប់ដែលអស់បន់មានទ្រព្យសម្បត្តិលុយប៉ុន្តែគន់ត្រោតត្រង់ជីវិតរបស់ឬក៏មានធ្វើហេតុអ្វីណានេះមួយជាហេតុបច្ច័យនាំឲ្យជាប់កម្មពៀបានជាទី2លោកហៅថាឧបឆេតហៅថាឧបយខយមរណៈស្លាប់ដោយអស់បុណ្យផងអស់អាយុផងតំណាលគ្នាដូចជាទៀងទានអញ្ចឹងបច្ឆេះក៏មិនតន់អស់កមូនក៏មិនតន់អស់ប៉ុន្តែណានាមកផ្លុំពលុតអស់អាប្រេងនេះជាអាយុសង្ខារអាបច្ឆេះនេះគឺជាចិត្តវិញ្ញាណជាចំហាយបុណ្យរបស់យើងដែលនៅរស់អញ្ចឹងបុណ្យក៏នៅបាយក៏នៅអាយុសង្ខារក៏នៅរស់ប៉ុន្តែប្រេងអស់ក៏អស់
់ក៏លុតឬក៏មានគេផ្លុំកាត់ដាច់ក៏មកលុតតំណាល់គ្នាក៏លុតបានគេថាការស្លាប់មាន4ទី1អស់បុណ្យអស់អាយុទី2អស់បុណ្យទី3អស់ទាំងអាយុទាំងបុណ្យទី4ឧបឆេតកកម្មុនីស្លាប់ដោយកម្មពៀចូលមកកាត់ផ្ដាច់អាពៀថាកម្មពៀចូលមកកាត់ផ្ដាច់នឹងហើយធ្វើឲ្យយើងស្លាប់ក្នុងវ័យក្មេងក៏មានស្លាប់ក្នុងវ័យចាស់ក៏មានស្លាប់ពាក់កណ្ដាលអាយុក៏មានយើងនេះគឺពីរឿងស្លាប់ពីមិនផុតនឹងពីសម័យដើមសិក្ខាមួយកើតបានកូនមកគ្រូទាយថាកូននឹងរស់អត់បានយូរ7ថ្ងៃទៀតត្រូវស្លាប់ស្លាប់ដោយសារអីគេថាអេមែន7ថ្ងៃគេថាកូននឹងអាយុខ្លីដោយស្លាប់ដោយសារកបីវត្តសិក្ខានឹងដូចជាមិនចង់ឲ្យកូនស្លាប់ឲ្យកូននៅលើផ្ទះកំចោះដីណាខ្លាចកបីវត្តកូននឹងវានៅទៅលើផ្ទះនឹងស្លាប់ទៅវាលមាស់ក្បាលយកអាស្និតទៅយកមកសិតចាយសិតសិតសិតទៅវាចុងអាថ្មិញនឹងមុតក្បាលនឹងកបៅទៅកើតឈឺរីកធំតូចធំតូចហើមស្រោចហើមស្រោចជំងឺនឹងវាមិនជាស្លាប់បដោយទៅដល់ទៅពេលក្រោយទៀតស្លាប់ទៀតគេរកថ្ងៃយកយកស្និតនឹងមកបណិតមើលវាថ្ងៃកបៃបានថាអាប្រយ័ត្នថាកំឲ្យចុះដីខ្លាចកបៃវត្តឥឡូវប៉ះចំកបៃកបៃនៅលើផ្ទះគឺស្និតស្នែងកបៃនឹងចុងក្បាលកូនស្លាប់មែនហើយអតុកខ្មែរប្របាទតបប្រពន្ធបងថា7ថ្ងៃទៀតនឹងស្លាប់ស្លាប់ដោយថាដោយសារបន្ទរនេះទៅជំពោះដាច់អហង្ការអញមិនជឿអាម៉ាត់យកអញដាក់លើប្រាសាទ7ជាន់យាមតាមឆ្នាក់ខ្មែរអញចុះដីវិញអញចុះដីចាប់អញបោះទៅលើវិញមើលគេគិតផុតមកវាមិនដែលស្លាប់ដល់ទៅពេលនៅក្នុងផ្ទះនឹងថ្ងៃទី7ស្រាប់តែសេះវាក៏ជ្រួលខ្លាំងស្ដាច់អើតបន្ទរនៅវិញថ្ងៃវាអាម៉ាត់តែសេះកើតទៅអើនេះវាសេះឈ្មោះនោះមើលយើងទៅមើលនេះដល់ចុះមកអាម៉ាត់ឃើញចុះមកចាប់បោះមិនបោះទៅលើបោះប៉ៅមកក្រោមអាម៉ាត់ខាងក្រោមបោះទៀតយំទៅលើជិះធ្លាក់មកក្រោមទៀតធ្លាក់មកដល់ដីលិចលឹបទៅក្នុងដីពុទ្ធមែនប្រពន្ធថាអត់ខុសហើយជំនាញតាមពិតយើងទាំងអស់មានស្នាមគំនិតដូចតែយើងកើតមកមានម្រាមដៃនិងកញ្ញាដៃមិនដូចគ្នាទេបានជាពិភពលោកសន្តមត់យកអាព្រឹកដៃដាក់ប៉ះព័រហ្នឹងអត់មានពីណាជន់គ្នាបានទេបើដាក់ឈ្មោះក្រែងមានដូចគ្នាណាមុខក្រែងមានស្រៀងគ្នាប៉ុន្តែបើកញ្ញានឹងស្នាមម្រាមដៃអត់ដូចគ្នាសោះមកពីអីមកពីអត្តចរិតនិងខ្សែជីវិតរបស់មនុស្សម្នាក់ម្នាក់នឹងខុសខុសគ្នាមានប្រវត្តិសាស្ត្រដែលគេសរសេរទុកនៅបាតដៃយើងរួចអស់ហើយប៉ុន្តែយើងវាមិនចេះមើលបានពួកព្រាមគេចេះមើលដឹងខ្លះគេចឹងមកឲ្យយើងនឹងបាក់វិញរបស់ម្ដាយនោះហ្នឹងស្មានថាប្រដាប់គេឲ្យដោះកែលស្រួលចឹងទៅណាខ្ញុំញាតិពុទ្ធបរិស័ទទាំងឡាយមនុស្សនេះអាយុប្រប៉ុណ្ណេះត្រូវធ្វើនេះមនុស្សនោះអាយុប្រប៉ុណ្ណោះត្រូវធ្វើនោះមនុស្សនេះអាយុប៉ុណ្ណេះត្រូវស្លាប់អ្នកបានត្រាស់ដឹងដោយអរិយប្រពន្ធលោកដឹងទាំងអស់ហើយយើងអត់ដឹងទេថាស្លាប់ថ្ងៃណាអញ្ចឹងឲ្យបានជីចុងលើថាស្លាប់ថ្ងៃនៅសពថ្ងៃអាស្រ័យបុណ្យត្រត្រង់ជាមួយបើគ្មានបន់ទេយើងមើលដូចជាលីអាយុ18ឆ្នាំសោះចូលទៅក្នុងវត្តប្រាប់តាតាតាយាយយាយនៅថ្ងៃសិលហៅថានាងអើយម្នាក់មកចៅជួយរៀបចំភេសជ្ជៈប្រទានប្រសងព្រះអង្គធ្វើអបោសុតយកបន់យកកសោះប្រាប់តានាងងាកទៅដល់តាតាយាយយាយស្ដីឲ្យមកឆ្ងាញ់គឺគ្មានបន់គ្មានកសោះអីជាមួយសាមណៈកងោលអស់នឹងទេយាយតាឯងអស់នឹងសឹកឆោឆោវាមានបន់ស្អីមានឋានសួគ៌ឋានរូបប្រាណនេះខ្ញុំមិនជឿទេចាស់រើពេកចឹងនិយាយតើអើយមានជឿមានបន់ហ្នឹងក៏តរឲ្យទេចាស់ហើយមិនចេះគិតអត់បញ្ញាស្ដីឲ្យចាស់ចាស់នឹងខ្លួនឯងនឹងអាចមានសោកខ្លួនពេកចេះដឹងមកប៉ុន្តែអត់ដឹងពីបាបធម៌ប្រពៃណីខ្លួនជាប់ពលិចបោះខ្លួនឯងកើតមកស្រុកគេអត់គិតរៀនបាបធម៌ប្រពៃណីស្រុកគេអត់រៀនតពីចាស់ពីតូចមានណាយាយយាយគាត់ងាកមកឯងខំហៅគេធ្វើបន់គេស្ដីឯងមកឆ្អែតឥឡូវគេទៅផ្ទះបាត់ហើយអាយុ18ឆ្នាំទៅដល់ផ្ទះបាន2-3ថ្ងៃចៃដនខ្យល់ក៏ដល់ក៏ស្លាប់បដោយទៅដល់តែស្លាប់ទៅអត់មានបុណ្យមនុស្សចាស់ចាស់គាត់ស្លាប់ទៅគាត់មានសិលមានទានខ្លះអាចមកកើតជាមនុស្សទេវតាឯនាងនឹងទៅទេសោះទៅឯណាញោមឲ្យស្លាប់ព្រោះទៅទៅកើតជាប្រែតនៅក្នុងព្រៃកន្លែងគេចោលខ្មោចនៅនោះมันអាចមកស្រុកមកភូមិបានលូនអេរិយាបុតលិតខ្ទុះឈាមកំរងសាកសពមូលីមុខស្រាប់តែ 3-4 ឆ្នាំក្រោយអ្នកស្រុកនាងនឹងគេរកស៊ីលក់ដូរតាមប្រទេសដូចជាធ្វើល្អីធ្វើកិច្ចរៀងអីអញ្ចឹងលក់លក់ទៅស្រាប់តែយប់តាគេដេកតំណឹងដល់លយប់នៅកន្លែងព្រៃនឹងតាតាដោះគោដោះកបីសម្រាប់ទៅពលុបគេហៅមកខ្មោចចេញរោស៊ីស្រាប់តែញៀមនឹងដើរចេញមករោស៊ីស្រាប់តែឃើញតាតានឹងស្គាល់ហាអ្នកស្រុកឯងប៉ុណ្ណាឯងមើលគាត់ឃើញគាត់មើលឯងអត់ឃើញកំណើតខុសគ្នានៅលើដីនឹងដូចគ្នាបើអញ្ចឹងនិមិត្តឲ្យគាត់ឃើញសិនប្រែតនឹងនិមិត្តឲ្យឃើញភ្នែកស្រស់ហៅថាលោកតាស្គាល់ខ្ញុំទេស្រាប់តែតានោះភ័យឆោឡោះហាខ្មោចចេះខ្មោចលងណៃខ្មោចឬព្រៃឬបិសាច
nhưng thà lục ta nhóm cho một sẽ đơn đi nâng sốc phương chỉ môi ta đai ta mên chăm thế ơ ô chào sẽ đơn đi nâng hơi sẽ lập mà bây bốn năng hơi ôi chào anh ta đi nà lục ta nhóm mên ba bạc cầm thôn ná nhóm mọc cầm thì còn đai phải đơn đi cả lành đi luôn liệt tu chiêm cầm rông xa sốc một đi mũ cả lành thì chào khám áo đi nhóm mên cầm mà nà tự tiệp bàn lục ta mai ra bọc nhóm dạng nà hơi ơ mà này thì niên mai ra bọc niên sốc sơ bài tí bàn tay cót chá hơi lục ta khi ông miền cam mà nai từ bàn xong lục ta prap mai khi ông phong khi ông cọp mi buồn san cả hạt bàn nạc rôm kề cả lại khi ông đệt ở cọt cài mi nâng mau bay chỉ pi môi chấm nai tục ở cọt chài về cho môi chấm nai thôi bón ở khi ông phong bởi cọt mình thôi bón ở khi ông tê khi ông khmer thằng ngày nâng bàn rui ti cầm nát ni tê nó lục ta còn là cái đam bàn nạc bắt rụp bắt sờ mau nâng từ bình tử ta ta cọt ra nâng nâng mà giúp tôi lư nhau mà ra sang từ mình luôn còn ba đứa chơi từ lúa bạt mãi lên lúa thái khơi mà đang nói coi chậm mưa tiếp từ lúa màu tiếp đấy nữa bên lâm láng có bò ở tên chênh hồ hai máu ta tập bên mặt đòn mục tiền dây nâng chốt ở tên rút tư đâm bóng ta hẹp ta hộp dây à dây chụp chụp con dây anh dây à dây dây nó có bông tài chư đê nơi lư kre tăng sang ngon máu chụp con trong đây na chụp đây na dây à nghe cao chì prét nơi khổng bây ở toàn bàn mà cao chì mà đủ thế dây niêng bắt đầm thà cóp mì buồn sàn cả hạp bà nạ nơi khổng kê cả lại niêng đếch ôi lục dây cài móc bay chì pi mà chùm này thôi bón ôi niêng phong mà chùm này tục chài về cho hãy bởi dây mình chùi niêng thế niêng thạc khám yên thằng ngày tờ lọt mà quên thế dây nâng lưu tành chấm tiên cho chì tư chì cài măng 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 khơi mẹ dùm áp nó con này con chồng mì yên con chồng ban con chồng ruốc bần là con phê kết thà chì vết ruốc nơi ôm đòi xa bón phó con ăn kịch thuốc bón son tiền con chi và mặt này đôi tay con này con chồng miền chồng bán lịch kịch bón lịch kịch sơn lạc hoa mình ấy sẽ chạm mẹ thôi ao bán gì nên thuốc bón là từ giờ con nâng đôi nhôm của phong thuê chẳng thuê cho bán năm mặt này phí sạp tầm miền lương mưa kêu lưng ăn phò chột tiền gì nên thì ai sẽ lăng căng ra xây kia nâng hát lương ấy cục lương mưa chặt cài bật nâng đẹp tập lương nốt prai cả la chỉ rụp sợi mà nẹt phe tra và prâm nhảy nhem và prai lướt đai sợi phe sợi tham mai khi ông sẽ đơn đi côn sợi mai na khi ông cả nơi chim mà nốt thuê và hai cả ai chết và mát cả tiền mưa nghe dây mưa nghe ta mưa nghe ai cha mưa nghe và song mình chịu bon của song khi ông sập tới tất cả khi ông cầm nát prai mai prai vật chim miền men khi ông tất cả khi ông cầm nát prai ót chim này à ha ai lấy bàn rui pi cầm nát prai nô mau vinh đào sa bon mà ai vừa mà ở khi ông mai khi ông bàn rui pi cầm nát prai đào sa con mai phơ na khi nhom mau nè khi nhom mò con mai khi nhom mà thoi bằng cung lia mai từ sau sầm bạch tập khnông than xua mai khi nhom mò con mai không thưa bon mai na con từ sau sầm bạch tập khnông than xua hai con lia mai đứng từ cao sau sầm bạch tập khnông than xua mai đứng không thưa bon son tiến lập tới cột tới khnông than xua chỉ mới khnía đài nên lược lại và nên cho tôi cái này biết mình phải ở chuối bởi công viên mai ở chuối à crom kê buồn xài nó cũng tăng bạc vào đầu chứ thế bên chăng bàn thân nhẹ đầy đầy nhẹ xề bạc lấy bàn mai nơi chuối nếu không nông của Phật Sa Sơn à dưỡng miên riêng vì sao mai treo đòn mà lắng chăng hai mai ở bàn nơi ru riêng miên chỉ vật tu bay côn khắc khnì miên đi sai cả mà chỉ môi dưỡng bàn bản năng khnì tăng bính chỉ cả chun tâm na khnì tới chun can đi sai khnì tăng ở trong bản năng đôi dưỡng chiều crom đam chư chăng nát dưỡng đào pleasure ngay vì năng từ prey sla prey nơi từ trong đông làm long skia từ prey kran cái đây từ cặp trừ cái đây prey nơi prey sla ngày lương tiền tận tiền tập phụ bằng ngày nào đó bây giờ dân vừa tận nào tới ngày thế nào crom đam trừ môi ấy đó là kế đa mà lời năng đấy thì chốt crom đam trừ môi hãy đó là bên mê tịch chiết cái tranh vi năng tới chứ mình ai có thế thì khi miền tận nào tới nào có tận tư nên nó cái tận pre tận đấy có tận tư nên nó cái tận pre đam năng có tận tư nên nó cái tận pre chia cam có tận tư hoặc nên nó cái tận tiền tận có tận tư nên nó cái tận pre cho pre chia có tận tư nên là tận lưỡi có tận tư mình sẽ khoát kế nào bán mà lo hai chỉ vật dương chẳng đây dây khla mau bị than xua mau mà chịu đâu chịu môi dương khla mau bị than mau mà chịu đâu chịu môi dương à lấy đó cầm nó cái tay tay hơi chẳng sống bay dương tầng ngọc kia nó coi chẳng đây tầng nhôm tầng tham ăn tầng kia dương bay kia có tầng tam tích riêng riêng luôn chẳng đây nè nhôm mới khen đấy chẳng ban tham ăn ăn khoát khang riêng riêng ban côn trai khla kia cả máu đang bay cùng rút chiết chân tới khi ta lọc từ vinh tới dương miên tập lăng chun bọn của sao thế ta năng ngay bàn chì xa mày bệnh nha nhũng nẹ xa đài con của miên hai dương mơ dây mà nẹ nốt xa lạc hỏi bây khám hỏi con phẩm bơ giúp phẩm bơ ngay ọt nhờ ta bầu chiến cho mày con rút vinh mày đang bây thương mạch bây dung ta đòn mọt bắn rút ngay thì phẩm bơ nó không lần đòn mọt ta lấy mà ta anh cả rết đạc bầu chiến rịp ô rịp ấy rồi sạch đạc con vì lưng coi dung tiệt trong tay chạy đón bị khóc máu phần em sôi chiết chạy ra thì ca vọt về là vọt trong rì chạy lục chạy từ trong
ียบเนียดาปเนียจอจอวัดเต๋อสลับตะลุกเต๋อจูบยายนึงกระปงตังคอยยมตะยมมาไม่ยมติคนมาจ้าช่วยขยมกันนาพังขยมกันนาเมียนตกออกผมเปิงไงช่วยขยมกันนาพังฮะขยมตกมาก้นขยมกันนาสลับฮือฮือฮือจังเต๋อฮะขยมกันตะยมยังอาธรรมาช่วยไหมช่วยขยมกันนาบัดบัดติดตกนั่งขยมกันนานั่งเมียนตกเรื่องนั่งถ้วยก็มันการได้ติคนมาจ้าช่วยพองអើខ្ញុំចាំស្ដាប់អាត្មាជួយអាត្មាដើរមកមិញខ្ញុំស្ដាប់អត់បើស្ដាប់អាត្មាជួយថាស្ដាប់ពីគុណអាត្មាដើរមកមិញឃើញស្រីម្នាក់អង្គុយនៅមាត់ទន្លេអត់ទៅខ្ញុំអាត្មាទោះតានាងខ្ញុំថៃខ្ញុំឲ្យទឹកទន្លេវាហូរទៅជើងវិញបើទឹកទន្លេវាហូរទៅត្បូងរហូតអញ្ចឹងខ្ញុំយំចង់ឲ្យទឹកវាហូរទៅជើងប៉ណ្ណវាមិនហូរតាមចិត្តខ្ញុំមិនយំនាងស្រីនោះឆ្លើយមកអាត្មាអញ្ចឹងហើយខ្ញុំគិតថាមិនដឹកគុណឲ្យមនុស្សនោះឈួតហ្មងពោះទឹកវាហូរទៅត្បូងវាហូរហើយឯងយំចឹងឲ្យវាទៅជើងហិញមិនវាទៅជើងមនុស្សនោះឈួតហើយយ៉ាងដូចគុណអាញោមថាគេឈួតហើយចុះញោមកូនញោមយំញោមកូនញោមស្លាប់បាត់ហើយញោមយំកូនរស់ឡើងវិញដែរឬអត់អត់ផងអើបើអត់ផងញោមគិតមើលញោមឯងស្រីនោះដូចគ្នាហើយចឹងក៏ចឹងធ្វើមកមកពីខ្ញុំកណាស្រឡាញ់កូនហ្នឹងហើយញោមស្រឡាញ់កូនមែនចុះកូនញោមកាលនៅរស់ហូបបាយអត់ហូបបាយមួយថ្ងៃ3ដងហើយចុះនៅ7ថ្ងៃហើយក៏មានឲ្យបាយកូនហូបហើយនៅអត់ផងអើបើវាស្លាប់បាត់ហើយហាហិចស្រឡាញ់កូនមិនក៏មិនឲ្យបាយកូនហូបអត់ប្រងត់បាយវាឡើង7ថ្ងៃថាស្រឡាញ់កូនឲ្យយ៉ាងម៉េចបើកូនស្លាប់បាត់ហើយស្លាប់ទៅគេឲ្យតាមបែបអ្នកស្លាប់គឺគេធ្វើប៉ុនទៅទិសទៅឲ្យធ្វើប៉ុនដល់ម៉េចទៅធ្វើប៉ុនទៅជាងហាន់បិណ្ឌបាតចូលលពោះលោកចូលលពោះអាចារ្យចូលពោះយាយតាកូនខ្ញុំអត់ដែរអឺចេះឆ្ងល់ចឹងដែរហើយញោមអើយយើងធ្វើចង្ហាន់ឲ្យយាយឲ្យតាឲ្យអាចារ្យឲ្យប្រសងឆាន់ដើម្បីយើងយកបុណ្យសេចក្តីល្អនឹងយើងក៏ទិសបុណ្យតឲ្យអ្នកស្លាប់កំណើតគ្នានឹងគ្នានឹងទទួលត្រេកអរបានឧបមាថាកូនញោមនៅរស់ទៅរៀននៅកតសិលាកតសិលាថ្ងៃនៅអាណិស្ថានឧបមាថាកូនទៅរៀននៅកតសិលាស្រាប់តែឮបណ្ដឹងមកវិញថាអូកូនបានរង្វាន់ដាច់គេលើពិភពលោករៀនប៉ាកែជាងគេហើយញោមនឹងដំណឹងអញ្ចឹងញោមគិតមិនអូបើសិនជាកូនខ្ញុំកណានៅរស់ហើយកូនខ្ញុំកណាទៅរៀនបានរង្វាន់លេខ1នឹងមែនណាខ្ញុំកណាត្រេកអរសិនថាថ្ងៃហ្នឹងមិនឃ្លានបាយសោះរបស់នេះកូនអរណាអឺដឹងហើយញោមត្រេកអរឡើងមិនឃ្លានបាយអ្នកស្លាប់ទៅអញ្ចឹងបើយើងធ្វើបុណ្យទៅទៅឲ្យគ្នាត្រេកអរគ្នាកើតចំណីអាហារទឹកតាមកំណើតគ្នានោះអូអញ្ចឹងណានិយាយលុបកប៉ៅផ្លិតជិះទាញមីប៉ុណ្ណកដៃចេញមកនេះនេះយកតែចាំខ្ញុំកណាធ្វើបន់អត់ទេមិនមែនធ្វើចឹងឯងញោមយករបស់ហ្នឹងទៅធ្វើឲ្យការជាបាយជាចង្ហាន់ប្រគេនដល់សាមណៈព្រាមប្រគេនដល់ប្រសង្ឃនឹងជូនយាយជូនតាឲ្យខ្ញុំមកទិសកសលឡើងទៅបានបានទេបានយាយនឹងធ្វើតាមទៅកូននឹងទទួលបានផលផលបន់សោយសម្បត្តិក្នុងឋានសួគ៌ទៅរឿងសម័យព្រះចឹងណាខ្ញុំណាហើយម៉ាត់តកុនតលីនោះមកបញ្យលឲ្យខ្លួនឯងហ្មងអាទិនតពតប្រកាសព្រាមគេព្រះថាអ្នកមិនដែលធ្វើបន់វិមុនមកសោះហើយស្រាប់តែថ្ងៃណែអេចាំឲ្យកូនលេងគេទៅវាអត់មានមាសមិនហ៊ានឲ្យគេយកទៅធ្វើក្បាច់ក្បោខ្លាយអស់លុយយកមាសនឹងវាយឯងមូលថ្លំប៉ប៉ិនមេជើងដាក់ចុះប្រហោងឲ្យកូនពាក់គ្មានក្បាច់ទេមិនតិចកូននឹងពាក់តិចគេហៅថាម៉ាត់ដកុនដលីព្រះថាអ្នកមានកុនដលីគ្មានក្បាច់ទេស្រាប់តែកូននឹងឈឺធ្ងន់ហើយគេស្រឡាញ់ក្មេងនេះគេចេះតែឡើងសួរសុខទុក្ខគាត់មានគំនិតថាតែគេឡើងមើលព្រះអញឃើញទ្រពអញបើវគេសុំអស់បើវគេលួចបើគេស្រឡាញ់ហើយប្របាក់នឹងរៀបទទួលភៀវមានមលូឆ្លាតតែឥឡូវលើកខ្មោចកូនទៅដាក់នៅវេរងដាយកហោណាំងខាងក្រៅផ្ទះណាឡើងមើលអីមើលទៅចេះតែឡើងចុះឡើងឡើងទៅកូននឹងវាឈឺធ្ងន់ដល់ស្លាប់ញោមរៀបស្លាប់វានឹងឃើញអញឲ្យអញកើតមកមួយជាតិតាន់ប្រពន្ធគេដែរឪពុកអញមិនដែលនាំអញទៅវត្តមិនដែលនាំអញទៅសិលអីសោះឥឡូវអញស្លាប់ខាងបានជួបព្រះហើយព្រះអង្គហើយព្រះអង្គខ្ញុំព្រះអង្គមុននឹងស្លាប់ទៅសុំថ្វាយគុំព្រះអង្គខ្ញុំព្រះអង្គអត់ដែលបានទៅវត្តសោះស្រាប់តែជ្រាបផ្លែដល់ព្រះអង្គនិមិត្តចេញមកជាព្រះអង្គឈរនឹងមុខអញ្ចឹងចេញឈរពន់រាំងសីមកឃើញព្រះអង្គនឹងមុខឥឡូវងើបអត់រួចថ្វាយគុំនឹងដេកនឹងថ្វាយគុំព្រះអង្គហើយស្លាប់ទៅមានប្រពន្ធទៅថោប្រសងជាអារម្មណ៍ប៉ុណ្ណឹងទៅកាលឋានសួគ៌ខ្មោចឪពុកឯនេះក្រោយពីបូជាសពកូនហើយទៅអង្គុយយំមកកន្លែងខេះនឹងរាល់ថ្ងៃយំអោបយំអោបជុំវាស្រឡាញ់កូនទេកូនតែមួយសោះមិនគួរណាឲ្យកូនស្លាប់ស្រាប់តែកូននឹងកើតជាទេវបុត្រនៅលើនោះអង្គុយសម្លឹងពីលើមកងាប់ហើយមើលឪពុកអញបនទៅឲ្យអញក៏មិនធ្វើបនធ្វើខ្លួនឯងក៏មិនធ្វើតែបន្តិចទៀតគាត់ស្លាប់ចោលទ្រព្យទាំងអស់ទ្រព្យគាត់នឹងគាត់រីធំរីធំបានទៅដល់ដៃអ្នកដទៃតែខ្លួនគាត់មិនបានចាយផងហើយគាត់ស្លាប់ទៅនរកប្រែទៀតបើអញ្ចឹងអញចុះទៅជួយឪពុកសិនកូននឹងចុះមកដល់ព្រែកាឡាធ្វើជាកូនក្មេងណែព្រែកាឡាធ្វើកូនក្មេងមុនអង្គុយទំជាមួយគាត់ហើយយំដែរយំមកខាងម្នាក់
អពុកយំមកខាងកូននឹងយំមកខាងយំយំងាកមើលមុខគ្នាយំយំងាកមើលមុខគ្នាហើយស្រាប់តែតានឹងសួរថាហើយឯងមកយំថៃដែរនៅតែនឹងឯងទៅសួរថាចុះអង្គឯងយំថៃដែរចុះឯងមកយំថៃនៅតែនឹងខ្ញុំយំណោះខ្ញុំចង់បានព្រះអាទិត្យមួយព្រះច័ន្ទមួយយកមកធ្វើកងអាទិត្យខ្ញុំខ្ញុំយំបានតែខ្ញុំយំនឹងចង់បានព្រះអាទិត្យនិងព្រះច័ន្ទមកធ្វើកងអាទិត្យតានោះស្ដីឲ្យថាឈួតយំប្រាថ្នារបស់ដែលគេមិនគាត់បីបានអ្នកណាដែលទៅប្រាថ្នាយកព្រះច័ន្ទព្រះអាទិត្យមកធ្វើកងអាទិត្យនេះក្មេងនេះឈួតយំប្រាថ្នាអញ្ចឹងមានមនុស្សឈួតទេតែតែក្មេងនឹងថាឲ្យវិញចោអ៊ំឯងកូនស្លាប់បាត់គេបូជាបាត់នៅសល់តែផេះហែងខ្ជុំអ៊ំឯងមកយំដែរនឹងពីណាឈួតជាងនេះរបស់ខ្ញុំមើលឃើញឲ្យថ្លាក់ណារបស់អ៊ំឯងបាត់ហើយនៅតែខ្ជុំនឹងបើអញ្ចឹងមានណាឈួតដែរបើចុះឯងមកពីណាក៏ឆ្លាតដែរសួរចុះសួរឡើងខ្ញុំនឹងហើយជាកូនរបស់លោកឪពុកខ្ញុំទៅកើតឋានសួគ៌ហើយខ្ញុំឃើញលោកឪពុកមិនគិតធ្វើបន់ខ្លួនឯងនឹងលោកឪពុកក៏គិតមិនផុតពីស្លាប់ដែរណាបានខ្ញុំមកបង្ហាញប្រាប់ណាហីឯងទៅកើតឋានសួគ៌មិនបើយើងលើគេថាអ្នកទៅឋានសួគ៌តរទៅធ្វើបន់ហើយឯងមិនដែរឃើញធ្វើបន់ផុតណាលោកឪពុកខ្ញុំរៀបស្លាប់ទៅខ្ញុំមានគុណប្រពុតគុណបធរប្រសងជាអារម្មណ៍ជាទីពឹងខ្ញុំបានទៅឋានសួគ៌ក៏បាននិយាយគ្នាចប់លាត្រឡប់ទៅវិញទៅលោកឪពុកមិនអស់ចិត្តទេអញ្ចូលទៅសួរព្រះសិនប៉ិតទៅមិនប៉ិតដោះចូលទៅក្នុងវត្តទៅសួរព្រះបងមនុស្សយើងរៀបស្លាប់ទៅនឹកឃើញគុណប្រពុតពធប្រសងជាអារម្មណ៍ស្លាប់ទៅបានឋានសួគ៌មែនទេបងប្រពុតថាណែអត់ទៅប្រកាសព្រៀងឯងណែឯងបានជួបកូនណែឯងផ្ទាល់និយាយគ្នាដឹងរឿងអស់ហើយតើឯងចាំបាច់មកធ្វើពើសួរថាគុណធ្វើអីទៀតហាអីព្រះអង្គនៅឯនឹងសោះព្រះអង្គដឹងដែរចឹងព្រះអង្គដឹងរឿងនឹងដែរអូបានភ្ញាក់ផ្អើលថាយីព្រះអង្គបានត្រាស់ហើយតើអឺព្រះអង្គបានត្រាស់មែនបានជឿព្រះក្រោយគេចឹងបានខំធ្វើបន់សន្ទាននិងអ្នកស្លាប់ទៅក៏ជួយក្រានរំលឹកអ្នកនៅរស់អញ្ចឹងថ្ងៃនេះបាត់បងកូនជាទីស្រឡាញ់ប៉ុន្តែយើងត្រូវគិតថាសូម្បីជីវិតយើងតទៅមុខក៏នឹងបាត់បងដែរដូច្នេះមានតែសេចក្តីល្អដែលយើងញាតបានមកចូលរួមចាប់មគ្គផលនិងបំពេញបុណ្យកុសលនេះទេជាទីពឹងសម្រាប់យើងបើយើងនៅអន្ទូលវិលកាត់វិលស្លាប់ក្នុងវិលវត្តសង្សារនេះបុណ្យកុសលនឹងតាក់តែងជាតិកំណើតញោមទាំងអស់គ្នាកើតជាមនុស្សមានដៃជើងសមរម្យបរិបូរណ៍មានយសស័ក្តិមានទ្រព្យសម្បត្តិមានចំណេះដឹងដោយសារផលបុណ្យអញ្ចឹងអ្នកមកចូលរួមនឹងពិតជាបានកសាងសន្សំបុណ្យខ្លួនឯងទាំងអស់គ្នាដែរណាអង្គម្ចាស់សូមនិមន្តជ្រាបសាធុជ្រាបហើយអនុថែថ្ងៃនេះញាតិញោមដែលបានស្ដាប់នៅព្រះធម៌ទេសនាមានទាំងបុគ្គលិកដ្ឋានមានទាំងអត្តរូបនៃព្រះធម៌យកមកសំដែងចែកជូនដល់ញោមញាតិជាពុទ្ធបរិស័ទសម្រាប់ជាប្រទីបសម្រាប់បំភ្លឺផ្លូវមហាកុសលដែលបានកើតឡើងក្នុងទីនេះមានញាតិសម្បត្តិភូកសម្បត្តិអរូបសម្បត្តិទិដ្ឋិសម្បត្តិបញ្ញាសម្បត្តិតដ្ឋបញ្ញាវិសារតោសរូបតាសវណ្ណតាសុខសន្តានាចកវតិរិជាហោតេកើតចេញអំពីរូបរាងកាយរបស់ញោមម្នាក់ម្នាក់ដែលមានសទ្ធានិងសេចក្តីមិនប្រមាថនៅក្នុងខ្លួនញាតិញោមណាមានធម៌ទីនេះសម្រាប់បំពេញនៅសេចក្តីល្អគ្រប់យ៉ាងមហាប្រសើរបានកើតឡើងក្នុងទីនេះប្រមុំដុំប្រមោទាំងពីរផ្នែកអមិសទានធម្មជាតិបែងចែកជា3ផ្នែកមួយផ្នែកឧទ្ទិសចែកចាយសាយជូនដល់យុវជនសាវណ្ដាប្រតិញ្ញាទេការទាំង7សន្តានរបស់ញោមជាឥសរាតបតីសម័យជាតិប្រតិបន្តបញ្ញត្តិបានទទួលមគ្គផលកុសលផលបុណ្យទៅកើតក្នុងទីដ៏សំគួរមួយផ្នែកទៀតឧទ្ទិសដល់ពុទ្ធបរិសុទ្ធពលីជីវិតស្នេហាការពារទឹកដីគ្រប់ចំនួនទាំងអស់ព្រមទាំងសពសត្វសូមឲ្យបាននៅចំណែកមហាកុសលក្នុងឱកាសនេះកើតក្នុងទីដ៏សំគួរហើយជួយថែរក្សាប្រទេសកម្ពុជាឲ្យបានសុខចម្រើនសន្តិភាពតទៅនៅមួយផ្នែកទៀតជូនដល់ញោមតែជាម្ចាស់ដើមទានប្រធានម្ចាស់ដើមបុណ្យរួមទាំងញោមញាតពុទ្ធបរិស័ទទាំងអស់តាំងពីជាងថតជាងកាមេរ៉ាចុងភៅនិងរៀបចំសម្ដាប់ធ្នាប់ខ្វល់ខ្វាយក្នុងកម្មវិធីប៉ុននេះទាំងអស់សូមឲ្យបានសុខបានចម្រើនរត់ទទួលទានមានបានធ្វើដំណើរទៅទីណាណាទូផ្លូវចិត្តផ្លូវឆ្ងាយយប់ថ្ងៃយ៉ាងណាប្រកបដោយសុវត្ថិភាពមានលៀបមានសំណាងមានជ័យជំនះឈ្នះមានសត្រូវគ្រប់ទិសទីប្រកបរបរទទួលទានសូមឲ្យមានបានរបស់ណាខ្វះសូមឲ្យកើតមានរបស់ណាគ្មានសូមឲ្យបានងាយរបស់ណានៅមកចិត្តរបស់ណាមិនបានជាកឹកសោមឲ្យនិមិត្តកើតឡើងឯងឯងទីបំផុតសោមឲ្យមានគុណប្រពុតគុណបធរគុណប្រសងសម្រាប់ទៅថតតាមបទនិស័យរួចចាក់ទុកគ្រប់គ្រប់គ្នាដើម្បីអត្ថានឡើងការថ្លែងសម្ដែងតទេសនាលាលែងតំណែងមហាថៃអនុថៃសន្មត់បញ្ចប់អេវ៉ាន់